9ប្រាប់ព្រះអង្គតែរយនេះដោយសេចក្តីគោរពជ្រះថ្លាសព្វកាយទាំងលោកគ្រូសោមនៈដែលជាវាគ្មិនសម្រាប់កម្មវិធីមួយនឹងព្រះម្ចាស់គ្រូទាំងពីរព្រះអង្គដែលបានក្រុមការងារនៃសមាគមធម្មទានខ្មែរកូរ៉េដែលមានទីតាំងប្រចាំក្នុងសាធារណរដ្ឋកូរ៉េដើម្បីនឹងរៀបចំនៅកម្មវិធីដំណើរធម្មទានហើយដំណើរធម្មទាននេះជាឆ្នាំទី2ដែលបានដែលសមាគមធម្មទានខ្មែរកូរ៉េបានរៀបចំក៏ប៉ុន្តែមុននឹងមានជាសមាគមនេះក៏ពួកខ្ញុំបកណាខ្ញុំបាទទាំងអស់គ្នាជាពលករពលការនីស្ត្រីរៀបការស្វាមីកូរ៉េដូចជាបងប្អូនសិស្សនិស្សិតដែលរស់នៅក្នុងប្រទេសកូរ៉េទាំងអស់បានរៀបចំកម្មវិធីដំណើរធម្មទាននេះអស់រយៈកាល6ឆ្នាំរួចមកហើយពួកយើងទាំងអស់គ្នាបានរៀបចំតាំងពីឆ្នាំ2017រហូតមកដល់ឆ្នាំ2024នេះរំលងតែមួយឆ្នាំទេគឺនៅឆ្នាំ2021ដោយសារតែវិបត្តិកូវីដ2019 2020មកពួកយើងបានធ្វើរហូតមកដល់2021បានរំលង2022 2023ឥឡូវនេះចូលមកដល់ឆ្នាំ2024ក៏ក្រុមការងារនៃសមាគមបាទបានរៀបចំកម្មវិធីដំណើរធម្មទាននេះហើយឆ្នាំនេះក៏មានព្រះវាគ្មិននិងវាគ្មិនកិត្តិយសសម្រាប់កម្មវិធីនេះចំនួន3អង្គរូបគឺមានព្រះអង្គម្ចាស់គ្រូច័ន្ទសជនបងម្ចាស់គ្រូមុនសាយហើយនឹងលោកគ្រូសោមវណ្ណៈដែលជាព្រះវាគ្មិននិងវាគ្មិនកិត្តិយសសម្រាប់កម្មវិធីនៅក្នុងថ្ងៃនេះហើយសម្រាប់ខ្ញុំបកណាខ្ញុំបាទទាំងអស់គ្នាដែលជាមានបងស្រីប្រធានអនុប្រធាននិងសមាជិកសមាជិកានៃសមាគមទាំងអស់ពិតជាមានសេចក្តីសោមមនស្សរីករាយយ៉ាងខ្លាំងក្រៃលែងដោយព្រះអង្គម្ចាស់គ្រូហើយនឹងលោកគ្រូបានទទួលភារៈនៅក្នុងការធ្វើជាវាគ្មិនសម្រាប់កម្មវិធីរបស់សមាគមធម្មទានខ្មែរកូរ៉េដោយហើយទៅខ្ញុំបកណ្ណាខ្ញុំបានសូមទូប្រកិតទូពិតនិងជម្រាបជូនទៅដល់លោកម្ចាស់គ្រូនិងលោកគ្រូនិងអស់លោកអ្នកទាំងអស់ដែលនៅក្នុងទីនេះនឹងតាមការ live ឲ្យបានជ្រាបថាក្រុមការងាររបស់សមាគមធម្មទានខ្មែរកូរ៉េដូចជាมันមានអ្នកល្បីទេក៏ប៉ុន្តែពួកយើងទាំងអស់គ្នាមានឆន្ទៈធ្វើនៅកម្មវិធីដែលអ្នកដតីมันងាយនឹងធ្វើនៅក្នុងប្រទេសកូរ៉េដោយសារអីដោយសារតែសមាគមមានបងស្រីប្រធានហើយនិងអនុប្រធាននៃសមាជិកសមាជិកានៃសមាគមទាំងអស់គឺសុទ្ធតែជាអ្នកលះបង់ដើម្បីនឹងកម្មវិធីសម្ដែងធម៌ទេសនានិងកម្មវិធីចែករំលែកនៅចំណេះដឹងនានាតាមរយៈព្រះអង្គម្ចាស់គ្រូនិងលោកគ្រូល្បីល្បីបានចូលរួមចែករំលែកនៅក្នុងកម្មវិធីនោះហើយពួកយើងទាំងអស់គ្នាព្យាយាមលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តនិងកម្លាំងថវិកាផ្ទាល់ខ្លួនដើម្បីនឹងបង្កើតកម្មវិធីហើយក៏មិនមានអ្នកណាម្នាក់ដើម្បីនឹងកេងចំណេញនៅក្នុងកម្មវិធីដំណើរធម្មទានឬក៏កិច្ចការងារនានាដែលរៀបចំដោយក្រុមការងារនិងដោយ
ឺយើងរៀបចំដោយភាពរីករាយនិងជ្រះថ្លាយ៉ាងក្រៃលែងរហូតមកដល់ឆ្នាំនេះហើយនឹងសមាគមនឹងមានការងារមានផែនការគឺធ្វើកម្មវិធីនេះឲ្យបានយូរអង្វែងតទៅមុខទៀតក៏ប៉ុន្តែមិនហ៊ានអះអាងថាបានយូរដល់កម្រិតណានោះទេហើយដើម្បីឲ្យកម្មវិធីនេះការធ្វើដំណើរតាមឡាននេះមានភាពរីករាយនៅក្នុងសេចក្តីល្អគឺពួកយើងទាំងអស់គ្នានឹងបានឱកាសស្ដាប់នៅអាវ៉ាតដល់ល្អទាំងអ្នកនៅក្នុងឡាននេះទាំងអ្នកនៅតាមការឡាយអំពីលោកម្ចាស់គ្រូទាំងពីរព្រះអង្គនិងលោកគ្រូសោមវណ្ណៈនៅក្នុងពេលវេលាឱកាសនេះផងដែរហើយសូមបញ្ជាក់មួយទៀតបងប្អូនទាំងអស់នៅក្នុងឡានបាទហើយនឹងព្រះអង្គម្ចាស់គ្រូដែរមានសំណួរលោកគ្រូអីមានសំណួរសួរព្រះអង្គគ្រូអាចសាកសួរបានទៅវិញទៅមកហើយក្រុមការងារបងប្អូនយើងទាំងអស់មានអ្នកសែតមានអ្នកមិនសែតមានអ្នកជួបបញ្ហាជួបភាពរីករាយអីខ្លះគឺយើងអាចសាកសួរនៅបញ្ហាទាំងអស់នោះចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូបានដូចគ្នាដែរហើយអ្នកតាមការឡាយក៏ដូចគ្នាដែរនឹងមានបងប្អូនយើងនៅលើនៅក្នុងយានជំនិះនេះនឹងមើលការឡាយបើសិនជាមានការសាកសួរនឹងលើកសំណួរតាមការឡាយនោះបញ្ជាក់ទៅព្រះអង្គម្ចាស់គ្រូហើយនឹងលោកគ្រូផងដែរហើយកិច្ចជាបន្តទៅទៀតនេះខ្ញុំបកណាខ្ញុំបាទសូមអរតនានិងអញ្ជើញព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដើម្បីចែករំលែកទៅតាមការគួរដល់ពេលវេលាកណាមនឹងបានមកទីបន្តដែរទេកណាសូមអរតនានិមន្តព្រះអង្គគ្រូបាទសាធុសាធុបាទណាសោធរតិចចាំបន្តទៅទៀតបាទណារីកេរិយានមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានអល់ព្រះដ៏មានព្រះភាអង្គនោះព្រះអង្គជាព្រះរហន្តប្រសើរទ្រង់ត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយទេពិសាវភគវីអរហង្សសម្មាសម្ពុទ្ធោវិញ្ញជាចរណសម្បន្នោសកតោលោកវិទូអនន្តរោបរិសត្យាមេសាទេសាថាទេវមនុស្សានង្គុណធោភគវីតិតាំងអរហាតិគុណសង្ឃយត់តាំងពុទ្ធាំងសិរសាណមៀមិតាញ់ចពុទ្ធាំងអ៊ីមេហិសាការេហិអភិពោជាយាមិស្វកតោភគវតាធម្មោសន្តតេកោអាកាលេកោអេហិបាសិកោអោបនេយិកោបច្ចតតាំងវេតិតាពោវិញ្ញោហិតិតាំងស្វាខាតាតិគុណសង្ឃយត់តាំងធម្មាំងសិរសាណាមៀមិតាញ់ចធម្មាំងអ៊ីមេហិសាការេហិអភិពោជាយាមិសុបតិបន្នោភិក្ខវេកោសាវកសង្ឃោជុបតិបន្នោភិក្ខវេតោសាវកសង្ឃោយាយបតិបន្នោភិក្ខវេតោសាវកសង្ឃោសាមីជាបតិបន្នោភិក្ខវេតោសាវកសង្ឃោយតិទាំងចតតាបុរិ
សយុគីអនិអានតបរិសពោកលីអេសភិកវៈតោសាវកសង្ឃោអាហុណៃយោបាហុណៃយោទះខេណៃយោអញ្ជលិករណៃយោអនុត្តរាងបញ្ញាខេតាំងលោកាសាតេតាំងសុបដិបាណានាភិគុណសេញយោតាំងសង្ឃាំងសេរសាណមិមិតាញ្ចសង្ឃាំងអ៊ីមេហិសាការេហេអភិបោចយាមិបាសាធុសធុមកភៀបសូមថ្វាយគុំចំពោះព្រះរតនត្រ័យទាំង3ដល់សេចក្តីគោរពទាំងសេចក្តីជ្រះថ្លាដល់ដងអាដាមពុំពូបំផុតសូមថ្វាយគុំចំពោះព្រះករណាគុណចាស់គ្រប់ព្រះអង្គទាំងអស់សូមចម្រើនពរដល់ញោមញាតិពុទ្ធបរិស័ទទាំងនៅក្នុងឡានរថយន្តនេះទាំងអស់ទាំងញាតិញោមបានឃើញតាមឡាយចាំថ្ងៃនេះអាត្មាភាពមុនសាយលោកគ្រូចាន់សុជនអង្គសូសូសភាពអីគុណចាស់បងគិតឈ្មោះអីដែរចាន់មនីចាន់មនីចាន់មនីបុតចាន់មនីបុតស្គើពេលហើយបាទចាន់ហ្នឹងហើយលោកគ្រូសាវណ្ណៈព្រមទាំងបងប្អូនប្រធានសមាគមធម្មទាននៅប្រទេសកូរ៉េអនុសភាសមាជិកទាំងអស់បានរៀបចំកម្មវិធីធម្មទាននៅប្រទេសកូរ៉េចាប់ពីថ្ងៃទី14 15 16 ដល់ 17 18ត្រូវនិមន្តត្រឡប់ទៅមាតុប្រទេសវិញអញ្ចឹងឥឡូវដំណើរចេញពីទីក្រុងសេអ៊ូលបើតាំងពីពេលព្រឹកធ្វើដំណើរតាមរថយន្តឈ្មោះកាត់ទៅកាន់ខ្វាងខ្វាងជូនៅពីព្រំបទួលបៃខាំងជើងទៅខាងបូកទៅទុយណាសមុទ្រផតសមុទ្របៃខាំងបូកសេអ៊ូលនៅបៃខាំងជើងទៅណាហើយយើងទៅជិតផុតចុងកោះខាងខាងបូកដល់បាទជិះរថយន្តតាមដល់វិថីធំធំហើយមានជួរភ្នំជាបន្តបន្តជាប់ផ្ទុយគ្នាមិនដាច់បើមានជ្រុះជ្រើងចលើងដងអូមានសម្រស់ធម្មជាតិស្រែចំការមួយអន្លើមួយអន្លើជាពិសេសធម្មជាតិរដូវកាលនៃរដូវវស្សានេះដែលស្រស់បំព្រើងអន្តរដងភ្នំមួយមួយហ្នឹងគាត់តែមានរុក្ខជាតិដើមឈើធំធំមិនមែនភ្នំមានតែថ្មអត់ដើមឈើទេប៉ុណ្ណាព្រមទឹកធាភ័យមានដងវិថីហ្នឹងកាត់ភ្នំហ្នឹងកាត់ជ្រុះជ្រើងទៅលើដងអូនហ្នឹងរុកចូលក្នុងរូងភ្នំខ្លះទៅទៀតប៉ុណ្ណាឃើញថាទឹកធាទេសធាដែលប្រទេសកូរ៉េខាងត្បូងហ្នឹងមានសភាពធាតស្រស់ត្រកាលនៃរដូវវស្សានេះហើ
ៅតាមដងវិថីហ្នឹងក៏មានកន្លែងហាងរថយន្តកន្លែងចំណតទឹកសម្រាប់បន្ទប់បងដកកសាន់ពីសិទ្ធិតាមទឹកតាមផ្លូវក្នុងខេត្តបន្ទាយហើយដូច្នេះតាមរថយន្តដើម្បីកុំឲ្យស្ងាត់ក្នុងប្រព័ន្ធនៃសង្គមក្នុងក្រុមសង្គមបណ្ដាក្រមានគ្រូពលើកហើយនឹងអូដូនទៅក្រុមប្រទេសកូរ៉េខ្លះក៏មានសញ្ជាតិកូរ៉េហើយខ្លះក៏នៅជាកម្មករកម្មនីនិងជាសិស្សនិស្សិតយុវជនយុវតីប៉ុណ្ណាដែលរស់នៅប្រទេសកូរ៉េហ្នឹងយ៉ាងច្រើនបាទប៉ុន្តែថ្ងៃនេះបានធ្វើដំណើរក្នុងរថយន្តហ្នឹងប្រហែលរូបប៉ុណ្ណាដើម្បីទៅជួបជុំគ្នាថ្ងៃស្អែកនៅស្វាងជូហ្នឹងហើយអញ្ចឹងដំណើរផ្លូវតាមរថយន្តហ្នឹងក៏មកស្ងាត់ក៏អាចចង់បានជាធម្មទានការសន្ទនាពធបកស្រាយបញ្ហាជីវិតផ្សេងផ្សេងនៅរថយន្តតែកំពុងតែធ្វើដំណើរទៅតាមគោលដៅដែលយើងបានកំណត់កសិកម្មខាងត្រង់ទៅដល់ទីនេះតែគឺកំពុងតែធ្វើដំណើរទៅជាបន្តបន្ទាប់នេះថាភាពបានបន្តទេតិភាពចឹងក៏រីករាយជ្រាបស្មានដឹកសរសើរដល់ការប្រឹងប្រែងរបស់ប្រធានសមាគមសមាគមធម្មទាននៅប្រទេសកូរ៉េព្រមទាំងអនុប្រធានឬសមាជិកដែលខំយកចិត្តទុកដាក់បង្កើតបានកម្មវិធីប៉ុណ្ណេះជាធម្មទាននេះឡើងថ្មីត្បិតមិនបានរស់នៅកើតនៅទីនេះជាប់លាប់តាំងពីតូចមែនដោយមានសញ្ជាតិតែពីប្រទេសខ្មែរហើយមានប្រពៃណីទំនៀមទម្លាប់ជាអ្នកគោរពពុទ្ធសាសនាទោះបីមករស់នៅឆ្ងាយពីមាតុភូមិថ្ងៃពីមាតុប្រទេសស្រុកកំណើតថ្ងៃពីប្រសង់ទីវត្តអារាមតែធ្លាប់ទៅរស់នៅតាំងពីតូចក្រូចឆ្មាពីក្មេងក្មេងទោះបីតែមិនទាន់បានយល់ដឹងធម៌ទីជម្រៅទៅតាមការដែលសម្ដែងរបស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែបានទទួលនៅការចេះដឹងពីដូនពីតាពីយាយពីតាពីញាតិពីសន្តានធ្លាប់ទៅវត្តទៅវាពីក្មេងនៅស្រុកភូមិនោះហើយទោះបីមករស់នៅទីនេះឆ្ងាយក៏នៅតែមិនឃើញប៉ុណ្ណេះនៅពធក្រៅពីបានស្ដាប់រៀនសូត្រហើយលពួលកិច្ចការងារចាំបាច់ប្រកបមុខរបរចិញ្ចឹមជីវិតនៅកូរ៉េនឹងយ៉ាងណាយ៉ាងណាក៏នៅចេះនឹកឃើញបង្កើតបានជាសមាគមធម្មទានបាទហើយមិនមែនទៅធ្វើទេគឺប្រមាណ7ឆ្នាំកន្លងមកហើយប៉ុណ្ណេះបានចំណាយនៅកម្លាំងកាយកម្លាំងចិត្តថវិកាធនធានពេលវេលាដ៏មានតម្លៃប្រកបកម្មវិធីនេះឡើងហោហែបាទហើយបាននិមន្តព្រះសង្ឃមកឆ្នាំនេះជាលើកទី7អញ្ចឹងណាទីម៉ែតហ្នឹងហើយឆ្នាំទី7ហើយឆ្នាំនេះតើហើយក្រោយទាំងអាត្មាភាពនេះបានមកដែរប៉ុណ្ណេះបាទមកទៅជីកយន្តហោះកាត់ក
ករេករេខាងពូងចង់ជីកកាត់ករេខាងជើងម្ដងបន្តែយន្តហោះវារៀនហោះចេញពីប្រទេសជប៉ុនមកមើលតាមណែយន្តហោះវាហោះមកសម្បីតែទៅជិតហ្នឹងក៏វាហ៊ានទៅវាវាហោះវៀងចេញពីខាងមកខាងពូងតិចហើយបានវាបត់ចូលមកខាងកន្លែងពលានវិញមកចូលអត់ហ៊ានហោះត្រង់កាត់មកចំទឹកសមុទ្រករេខាងជើងហ្នឹងបាទដល់ដល់មកអញ្ចឹងទៅនឹកឃើញដល់ការប្រណិប័តរបស់ព្រះសម្មាសម្ពុទ្ធណាការដែលព្រះអង្គទ្រង់មានបច្ចុប្បន្ននៅព្រះពុទ្ធនឹងមានកិច្ចថាពុទ្ធកិច្ចកិច្ចដែលព្រះពុទ្ធត្រូវធ្វើណាមាន5នឹងឲ្យនឹកឃើញដល់កិច្ច1នោះគឺព្រះពុទ្ធលោកតែងតែប្រមាលមើលនៅអបនិស័យនៃសត្វលោកណានៅពេលដែលទីបនៃភ្លឺចិត្តភ្លឺហ្នឹងតែតែប្រមាលមើលថាប្រមាលមើលហ្នឹងបានន័យថាលោកបើកនៅចក្ខុញាណមើលនៅការប្រព្រឹត្តរបស់សត្វលោកណាពីអតីតរហូតដល់បច្ចុប្បន្នហ្នឹងតើសត្វណាប្រព្រឹត្តអ្វីខ្លះហើយមានអបនិស័យមានបុណ្យបារមីប្រព្រឹត្តជាមួយនឹងព្រះពុទ្ធមុនមុនទេហ្នឹងហើយបើមានទេអូចឹងសត្វនេះមាននិស័យជាមួយនឹងតថាគតឬក៏ជាមួយវងរបស់តថាគតឬជាមួយនឹងសាវករបស់តថាគតចូលទៅក្នុងសម្ណាញ់ញៀនណារបស់តថាគតហើយចឹងតថាគតត្រូវនិមន្តទៅប្រោះដល់សត្វនោះបាទទុបីនៅដល់ទីណាក៏ដោយនៅដល់អត្រៈគោរពទ្វីបអមរពុយានទ្វីបឬក៏នៅដល់ប្រទេសស្រីលង្កាទីភូមិអីនៅឆ្ងាយរាប់សិបយោជរាប់សិបគីឡូបើសត្វនឹងមានវិស័យព្រះអង្គហៀងទៅហើយទុបីតែតែបកគួរព្រះអង្គទៅប្រោះនឹងតែបុគ្គលម្នាក់បាទមិនចាំបាច់ថាអូតើតែច្រើនរាប់រយអ្នកទេប៉ុណ្ណាណាទៅសត្វនឹងមាននិស័យជាមួយនឹងប្រពុតហើយតែមួយអ្នកដើម្បីអនុគ្រោះសត្វនឹងចាំបាច់ចំណាយថ្លៃយន្តហោះសម័យនោះណាហ្នឹងហើយថ្លៃពេញយន្តហោះថ្លៃលុយថ្លៃកាក់អីទេបាទគឺដោយរិទ្ធិជះនៃការកសាងព្រះអង្គនៅព្រោះការប្រាស់ដឹងជាពុទ្ធហ្នឹងគឺព្រះអង្គមានអំណាចមានសិទ្ធិមានបារមីអាចនិមន្តទៅប្រោះតាមអព្យាស្រ័យតាមការតាំងចិត្តរបស់ព្រះអង្គប្រហែលជា9ខែអញ្ចឹងតាមប្រមាណមើលមកដល់កោះស្រីលង្កាតាមពាក់ប៉ាន់ទ្វីបទៅនេះពាក់ប៉ាន់ទ្វីបហ្នឹងឃើញអ្នករស់អ្នកកោះតាមពាក់ហ្នឹងមាននិស័យជា
ីក៏ព្រះអង្គទើបត្រាស់ដឹងនឹងអ្នកកោះនឹងអត់ទាន់មានអ្នកណាមាននិស្ស័យត្រូវបានទទួលធម៌ប្រពុតទេមាននិស្ស័យទទួលធម៌ព្រះអង្គទេនៅតាមពាក្យបណ្ឌិតទ្វីបនឹងការប្រពុតទើបនឹងត្រាស់ដឹងថ្មីថ្មីហើយព្រះអង្គមានបញ្ជូននៅនឹងអត់ទាន់មានមនុស្សដែលថាមនុស្សនឹងត្រូវមាននិស្ស័យត្រូវទៅយកធម៌ព្រះពុទ្ធទេប៉ុន្តែព្រះអង្គមើលថាតើតែព្រះអង្គតើតែព្រះអង្គព្រះនិព្វានទៅតថាគាត់ព្រះនិព្វានទៅបានអ្នកកោះតាមពាក្យនឹងមាននៅបត្រៃសំណាក់គុំត្រាប់ដាក់ទុកក្នុងសម្បានចិត្តឃើញទេតែសំបីតែនៅចិត្តគ្នានឹងបើប្រហែលត្រឹមតែ30គីឡូទៅ50គីឡូបើហើយទឹកសមុទ្រនឹងរៀងមាចទៅក៏ដំរីណាដំរីចេញពីប្រទេសឥណ្ឌាហ្នឹងមកកាន់កោះស្រីលង្កាហ្នឹងកាត់ទឹកសមុទ្រហ្នឹងចឹងនេះធម្មជាតិប្រែប្រួលហ្នឹងណាបើមិនទៀងចឹងហើយទឹកសមុទ្ររាក់ទៅដំរីហែលទឹកឆ្លងពីឥណ្ឌាមកស្រីលង្កាបើសម័យដល់ឥឡូវឆ្លងរួចទេជ្រៅណាណាតា2000ឆ្នាំជាងណាធម្មជាតិហ្នឹងប្រែប្រួលមកទៅជាជ្រៅបើណាបើចាំគូធัวព្រះណាហ្នឹងហើយសម័យដែលព្រះពុទ្ធមានបជននៅប៉ុន្តែព្រះអង្គយាងមកប្រោះដល់យៈនិងនាគណាព្រះអង្គយាងមកស្រីលង្កាហ្នឹងដល់តែ3ដងលើកទី1ហ្នឹងព្រះអង្គយាងមកមួយអង្គឯងឃើញទេហោះវឹងមកបើឃើញទេអាត្មាចង់បញ្ជាក់ថានៅឆ្កាយយ៉ាងណាក៏ប្រពុតយាងមកយើងមកប្រោះដល់យៈនៅនឹងមហិយង្កណៈណែចិត្តស្ទឹងរុណេហ្នឹងបើស្ទឹងនៅនឹងមាត់ចិត្តមាត់ស្ទឹងហ្នឹងបើឥឡូវសពថ្ងៃកន្លែងហ្នឹងឈ្មោះថាមហិយង្កណៈណែភូមិខេត្តមហិយង្កណៈហ្នឹងទៅហ្នឹងមានបច្ចេកដីធំនៅនឹងហើយកាមិនទាន់មានមនុស្សហ្នឹងវាមានអមនុស្សឬក៏គេហៅថាយៈយៈនៅតំបន់ហ្នឹងតែតែណាបរិភោគមនុស្សសត្វអីចឹងទៅអ្នកណាមកក្នុងអាណាខេតព្រំបន្ទួលឬក្រោមដើមឈើមនុស្សឈើដែលជាអាណាខេតរបស់ខ្លួនក្រោមការអនុញ្ញាតរបស់ស្ដេចវិសវ័ននេះចឹងមានសិទ្ធិទៅកាន់ឬក៏ចាប់យកបរិភោគជាអាហារអញ្ចឹងទៅប៉ុណ្ណាបើតែមានមនុស្សធ្វើចរាចរតាមផ្លូវសមុទ្រអីហ្នឹងមានខ្យល់ព្យុះបក់បោកមកអ្នកណាមិនដែលទៅសែតមកលើកោះហ្នឹងយៈនៅនឹងហ្នឹងមានសិទ្ធចាប់ទំពាស៊ីបរិភោគជាអាហារអញ្ចឹងព្រះពុទ្ធព្រះអង្គទ្រង់ឆ្វាយយល់ឃើញថាបើតែអញ្ចឹងអ្នកណាជាមនុស្សមករស់នៅក្នុងកោះហ្នឹងអត់បានទេបើមានយៈចាំចាប់បរិភោគស៊ីអញ្ចឹងហ៎ចឹងត្រូវធ្វើម៉េចដើម្បីឲ្យកុំឲ្យមនុស្សមកនឹងហើយកុំឲ្យមនុស្សស្លាប់តតែរឿងហេតុថាកុំឲ្យយៈនឹងបរិភោគ
ចឹងទៅប្រោះដល់ពពុយៈបាទទៅប្រោះដល់ពពុយៈហ្នឹងឲ្យយៈហ្នឹងឯងមានសិលដល់តរៃសនៈគុំពុទ្ធាំងសណ្ណង្កឆាមិធម្មង្កណ្ណង្កឆាមិសង្ឃាំងសរណង្កឆាមិឲ្យមានសិល5អីចឹងទៅដើម្បីបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនក្នុងជីវិតហ្នឹងវាតតែមានសិលហ្នឹងមានការប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តហ្នឹងណាទើបយើងបានទទួលលទ្ធផលមកវិញគឺសេចក្តីសុខក្នុងឆាកជីវិតរបស់យើងហ្នឹងចឹងបាទអាយៈហ្នឹងក្រោយពីបានទទួលព្រះពុទ្ធសម្ណៈគូដំហើយហ្នឹងក៏ជ្រះថ្លាប៉ុណ្ណាហ្នឹងហើយដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកព្រះធម៌ជាទីពឹងទីរលឹកព្រះសង្ឃជាទីពឹងទីរលឹកហើយមានសិល5ហើយកាលណាបើមានសិល5ហើយលែងស៊ីរបស់ណាដែលមានជីវិតទេណាចាប់សត្វដែលមានជីវិតរស់នៅនឹងបរិភោគមិនថាមនុស្សមិនថាសត្វទេគឺត្រូវប្រកាន់យកនៅសិក្ខាបទបាណាតិបាតាវេរមណីហ្នឹងប៉ុណ្ណេះបាទសត្វដែលមានជីវិតហ្នឹងគឺមិនបរិភោគមិនសម្លាប់មិនបៀតបៀនទេបាទព្រះអង្គទៅប្រោះយៈហ្នឹងអយៈហ្នឹងបានស្គាល់ធម៌យល់ធម៌សមាទានសិលនេះអាត្មាគ្រាន់តែចង់លើកម្ពីថាព្រះពុទ្ធហ្នឹងព្រះអង្គកាលដែលនៅមានបញ្ជួននៅឡើយព្រះអង្គខំណាស់បើតស៊ូកសាងបារមីនឹងយូរហើយបានត្រាស់សច្ចធម៌ខ្លាយជាពុទ្ធអស់ស្រួលថាខ្ជិលធ្វើអីមិនទៅណាមិនទៅណៃអីទេនៅតែប្រគួនកត់នៅតាំងវត្តអីអត់ទេបើមិនសូវជាបានសង្ឃប្រមាណទេពុទ្ធកិច្ច5យ៉ាងនោះណាពេលព្រឹកពេលថ្ងៃពេលរសៀលពេលយប់ពេលចិត្តភ្លឺប៉ុណ្ណាបើតែតែបំពេញនៅពុទ្ធកិច្ចនឹងសពគ្រប់បែបប្រការនឹងប៉ុណ្ណាបើមនុស្សមនីទេវតានឹងរស់នៅដល់ណាកន្លែងណាកោះណាតែថាមានឧបនិស្ស័យហើយត្រូវទៅនឹងគឺទៅតែមងមិនថាចិត្តមិនថាឆ្ងាយហើយមិនថាតលបានលុយបានកាក់បានលៀបសការៈអីបានទៅទេបើព្រះបងលះបងចោលអស់ហើយរឿងនឹងបើអញ្ចឹងធ្វើម៉េចឲ្យតែសត្វនឹងបានទទួលនៅផលប្រយោជន៍គឺសេចក្តីសុខយល់ដឹងពធនឹងគឺប្រពុតតែតែយាងទៅដល់ទីនោះមិនថានៅក្នុងទ្វីបយើងនេះចេញក្រៅទ្វីបក៏និមន្តទៅចេញក្រៅចក្រវាលក៏មន្តទៅបាទនឹងទៅគ្រប់ទីកន្លែងទាំងអស់ដល់ពេលយើងបានសិក្សារៀនសូត្រពីចក្រវាលទៅទៀតពីពធទៅទៀតយល់ដឹងថាអូមនុស្សយើងមិនមែនមាននៅក្នុងភពផែនដីប្រទេសកម្ពុជាយើងនឹងឯណាមានច្រើនណាស់សិក្សាប្រវត្តិព្រះពុទ្ធទៅអូឃើញមនុស្សនៅគ្រប់ទីកន្លែងទាំងអស់ណាបើយើងអត់បានសិក្សាអត់ដឹងស្មានថាមនុស្សហ្នឹងនៅតែក្នុងចក្រវាលហ្នឹងនៅប្រទេសហ្នឹងទ្វីបហ្នឹងដូចយើងនៅក្មេងអញ្ចឹងនៅតូចអញ្ចឹងប៉ុណ្ណាស្មានថាមនុស្សហ្នឹងមាននៅក្នុងប្រទេសកម្ពុជាដល់ពេលធំដឹងក្តីសិក្សារៀនសូត្រទៅទៅអូមនុស្សហ្នឹងមិនមែនមាននៅក្នុងប្រទេសកម្ពុជាណាមាននៅប្រទេសថៃអូមិនមែននៅត្រឹមតែថៃទៀតមកនេះអូមានមកដល់កូរ៉េជប៉ុនអាមេរិកកាំងបារាំងទៅដល់ទ្វីបអាហ្វ្រិកទៅទៀតហ
្នឹងដែលយើងរៀននៅភូមិសាសដល់ពេលដែលរៀនតាមធម៌ព្រះពុទ្ធទៀតថាអូមនុស្សហ្នឹងមិនមាននៅត្រឹមថាទ្វីបអាស៊ីអាគ្នេយ៍ទ្វីបអាស៊ីកណ្ដាលចិននៅឥណ្ឌាមិនមែននៅព្រិចអាមេរិកអីតែប៉ុណ្ណឹងទេមនុស្សហ្នឹងមាននៅក្រៅចក្រវាឡទៅទៀតឃើញទេនៅទ្វីបផ្សេងផ្សេងទៀតហើយក្រៅចក្រវាឡទៅទៀតក៏មានមនុស្សមានសត្វរស់នៅរាប់រយរាប់លានចឹងដែរបើចឹងទៅអូពិភពលោកនេះមិនមែនតូចទេធម្មជាតិបង្កើតសត្វលោកមកនេះគឺថាទលំទលាយចឹងប៉ុណ្ណាបើប៉ុន្តែអ្វីដែលសំខាន់ត្រឡប់មកវិញថាទោះបីនៅទីណាក៏ដោយកន្លែងណាក៏ដោយរួមមកវិញសត្វទេវតាមារព្រំមនុស្សប្រុសស្រីទាំងអស់នៅត្រង់ថាចិត្តចេតសិករូបប៉ុណ្ណឹងចិត្តចេតសិកហិញរូបបើមានប៉ុណ្ណឹងទៅទីបំផុតទៅទៅពៀនបើពៀនចុងក្រោយអញ្ចឹងនៅសពថ្ងៃបច្ចុប្បន្នដែលយើងមានហ្នឹងមានតែត្រឹមចិត្តចេតសិកហិញនឹងរូបតែណាក៏មានប៉ុណ្ណឹងតែណាក៏មានប៉ុណ្ណឹងប៉ុណ្ណាបើហ្នឹងតោះសិក្សាតាមព្រះធម៌អញ្ចឹងទៅបានយល់ដឹងអញ្ចឹងចិត្តចេតសិករូបនៅលើโลกនេះបើគ្រាន់តែបែងចែកប៉ុណ្ណាមានចេតសិកសោភ្នាក់ចេតសិកទៅអកុសលចេតសិកទៅណាកុសលចិត្តទៅអកុសលចិត្តអញ្ចឹងទៅកសលចិត្តឲ្យផលមកយ៉ាងម៉េចជាសេចក្តីសុខអកុសលចិត្តអកុសលចេតសិកឲ្យផលមកយ៉ាងម៉េចជាសេចក្តីទុក្ខនៅក្នុងលោកសន្នវិសនឹងទៅណាបើណាបើព្រោះហេតុដូច្នោះហើយថ្ងៃនេះបានសមាគមធម្មទានកូរ៉េហ្នឹងបានរៀបចំណាព្រះសង្ឃវាក្មិនបើណាបានមកសំដែងពធនេះប៉ុណ្ណានៅក្នុងប្រទេសកូរ៉េហ្នឹងប៉ុណ្ណាដើម្បីប្រយោជន៍ដល់បងប្អូនសិស្សនិស្សិតកម្មករកម្មការិនីដែលគាត់ចំណាក់ស្រុកបានមកមានភ័ព្វសំណាងមកធ្វើការដល់ប្រទេសកូរ៉េហ្នឹងបើមិនមែនត្រឹមកូរ៉េទេក៏មានប្រទេសផ្សេងផ្សេងទៀតដូចទៅជប៉ុនអីចឹងទៅតែជប៉ុននោះមានវត្តដល់14ស្មានទៅ2យប់ប៉ុណ្ណាតែហើយនៅប្រទេសអាមេរិកនោះសត្វតែខ្មែរយើងឡើងច្រើនហើយមានវត្តមកកណើក្រឡុងបិចមួយនោះវត្តជិត20វត្តទៅនោះហ្នឹងឃើញទេវាបែកចែកវែកញែកទៅតតតាយពេញហ្នឹងដោយសារសង្គ្រាមហ្នឹងប៉ុណ្ណាបាទអញ្ចឹងមានធម្មទានហ្នឹងចេះតែផ្សព្វផ្សាយទៅទៅតាមការជ្រះថ្លាទៅតាមឧបនិស្ស័យគេនេះណាដែលបងប្អូនយើងមានចិត្តជ្រះថ្លាហ្នឹងក៏ធម្មទានហ្នឹងរែកស្គុះស្គាយមកដល់ទីនេះទឹកដីនេះហ្នឹងមួយឆ្នាំហើយមួយឆ្នាំទៀតមួយឆ្នាំហើយមួយឆ្នាំទៀតប៉ុណ្ណាដរាបណានៅមានជីវិតរស់នៅដរាបណានៅមានការរស់នៅនឹងប្រទេសកូរ៉េហ្នឹងយើងជាយាមធ្វើដរាបនោះទៅប៉ុណ្ណាហ្នឹងហើយมันអាចកំណត់បានទេគ្រាន់តែថាបើធម៌ព្រះព្រះអង្គថាអធិដ្ឋានបារមីត្រូវតាំងចិត្តអធិដ្ឋានណា
បាទតថាគាត់មិនអស់កិលេសតថាគាត់មិនត្រាស់ដឹងទេគឺតថាគាត់មិនក្រៅអឺចឹងគេថាអធិដ្ឋាននៅសច្ចវាចាដើម្បីឲ្យបានសម្រេចអ្វីមួយដែលជាកុសលធម៌ហ្នឹងហើយចឹងយើងអធិដ្ឋានថាដរាបណានៅមានជីវិតដរាបនោះអាត្មាអញនៅធ្វើកុសលធម៌អស់មួយជីវិតណាដរាបណានៅមានជីវិតដរាបនោះអាត្មាអញនៅដល់ពុទ្ធពធប្រសងអស់ជីវិតចឹងប៉ុណ្ណាបាទហ្នឹងហើយនេះជាដំបូងដល់ខាងដើមដែលអាត្មាភាពអាភិបហ្នឹងក៏មកលើកទី1ដែរនៅកូរ៉េហ្នឹងប៉ុណ្ណាបាទលើកទី1ទេបាទបានស្គាល់ទឹកដីនេះបាទហើយស្គាល់បងប្អូនទាំងអស់គ្នាហ្នឹងប៉ុណ្ណាតាមរយៈនៃណាវិជាស្ថានពុទ្ធិកសក្យបុត្រអន្តរជាតិណានៃសកលវិទ្យាល័យបញ្ញាសាស្ត្រប៉ុណ្ណាណាដែលមានលោកអាត្មាភិបពីនឹងលោកគ្រូសោមបណ្ណាហ្នឹងហើយលោកគ្រូចាន់សជុននឹងវត្តខ្ចាស់ TV ខ្ចាស់ហ្នឹងហើយកណ្ដាលទៀននេះខាងដើមចម្រើនពើបប៉ុណ្ណឹងនិមន្តគុណចាស់គ្រូចាន់សជុនបន្តទៅទៀតអនុមោទនីកណ្ដាលអ្នកក្រោយបាយឯងអត់អីណាបានឱកាសស្ដាប់ធម៌តាមផ្លូវដែលជាកិច្ចចាប់ដើមខ្ញុំប្រកាសណាសូមឱកាសពីព្រះអង្គគ្រូព្រះអធិការបតីអគ្គនាយកវិទ្យុសំឡេងធម៌ព្រះធម្មវិបស្សនាមនសាយព្រះរាជគណៈថ្នាក់ចត្វាដែលព្រះជាតាចកម្ពុជាដោយសេចក្តីគោរពជ្រះថ្លាដល់ពុកពុះនិងធ្វើសេចក្តីរាប់អានពុះប្រកាសណានៅក្នុងរថយន្តមានគុណចាស់ចន្ទនីពតគុណចាស់សុភាពហើយសូមចម្រើនពរចំពោះលោកគ្រូអធិការបតីរងសំវណ្ណៈស្អីទៀតមានបានអញ្ជើញជាអធិបតីក្នុងដំណើរធម្មទានក្រោមការរៀបចំរបស់សមាគមធម្មទានខ្មែរកូរ៉េដែលមានបងស្រីលីហានផលហើយនៅមានក្រុមការងារជាច្រើនរូបទៀតមានលោកគ្រូអាចារ្យសំណាងគ្រូអាចារ្យចន្ទណាក្រុមការងារទាំងអស់ក៏បាននៅក្នុងរថយន្តខ្លះនៅតាមតំបន់តៃទៀតហើយថ្ងៃនេះយើងធម្មទានលើឡានហើយថ្ងៃស្អែកនៅខ្វាងជូយើងនៅជួបជុំបងប្អូនពលករពលករនីខ្មែរយើងដែលធ្វើការនៅប្រទេសកូរ៉េនេះបានទទួលស្ដាប់តធហើយនឹងមានសំណួរទាក់ទងនឹងជីវិតរស់នៅយ៉ាងម៉េចយ៉ាងម៉េចផ្សារភ្ជាប់នឹងប្រធរហ្នឹងគឺអាចសាកសួរបានពួកមកលើកនេះគឺថាមកទាំងផ្ទាំងគឺសត្វតែគ្រូធំហើយបងចាញ់ពីសាខាវត្តនឹងជាស្ថាប័នមួយដែល
បណ្ដុះការសិក្សារៀនសូត្រដល់ស៊ីជម្រៅតែផ្ដោតលើពុទ្ធសាសនាសុទ្ធគឺមានព្រះធម៌ព្រះវិន័យមានបាលីហើយលោកគ្រូអាចារ្យពលោកក៏អញ្ជើញមកដែរហើយគ្រូធំប្រចាំសាខាវត្តដែរបងហ្នឹងហើយចាំមកជួយឆ្ងល់ឡាននេះវាធ្ងន់ធ្ងន់តាមយកយកខាងមុខនេះអាត្មាជួយឆ្ងល់ដល់គិតថាអូលោកគ្រូធំមកច្រើនវគ្គនេះហើយបានភាពសប្បាយចិត្តរីករាយនៅថ្ងៃនេះមកពីខ្មែរហ្នឹងក៏នឹកថាគិតថាលោកគ្រូព្រះអធិការរបដីអធិការរបដីរងនិមន្តជើញទៅខ្មែរបានឡប់មកកូរ៉េវិញទាំងអស់គ្នាតាមពិតតែលោកគ្រូទាំង2ទាំង3ហ្នឹងនិមន្តជើញតារិកពីជប៉ុនមកវិញបងតែអាត្មាហ្នឹងតែប្រមាណអង្គអ្នកឡើងមកយប់មិញហ្នឹងអាកាសធាតុប្រែប្រួលខ្លាំងបងគេឌីឡេកន្លះម៉ោងហើយហ្នឹងនៅតែជួបឧបសគ្គតិចតួចនៅលើអាកាសហ្នឹងហើយមានប៉ះតកិច្ចពពួករឿងរឹងហ្នឹងបានយន្តហោះអង្គើលងគឺលោកខ្លាំងមែនទែនហ្នឹងហើយពុកលក់ផងហើយដាក់ក្រាំងក្រាំងមកអាត្មាចុះមិនចេះស្មានតែយន្តហោះធ្លាក់ដល់ដីហើយបើពួកអួយមើលអូដល់លើមេឃតើអញ្ចឹងបានឧបសគ្គដែលកើតមានអកុសលវិបាកដែលបានជួបនឹងក៏វាជាជីវិតពិតរបស់យើងដែលមិនអាចជៀសបានហ្នឹងហើយហើយឥឡូវនេះបានដល់ប្រទេសកូរ៉េដោយសวัสดิភាពទាំងនិមន្តជើញពីជប៉ុនមកទាំងមកពីកម្ពុជាហ្នឹងហើយហើយក្រុមការងារយើងក៏បានទទួលស្វាគមន៍យ៉ាងកក់ក្ដៅតំបន់ដែលយើងចុះពីពលានយន្តហោះហ្នឹងឆ្នាំមុនយើងចុះហើយយើងធ្វើកម្មវិធីនៅក្នុងនោះតំបន់ហ្នឹងគេហៅគៀមផោហើយមែនទេហ្នឹងហើយអញ្ចឹងគៀមផោហ្នឹងមកចុងក្រោយគេវិញមែនទេហ្នឹងហើយអញ្ចឹងបានយើងឥឡូវនេះយើងអត់បានរៀបចំពេលមកភ្លាមទេយើងបន្តដំណើរទៅខ្វាងជូហើយខ្វាងជូគិតពីកន្លែងពលានទៅនោះប្រហែលគីឡូម៉ែត្របង300គីឡូម៉ែត្រណាហ្នឹងហើយប្រហែលពីបទីមានជ័យទៅកំពង់ឆ្នាំងដែរអញ្ចឹងហ្នឹងហើយអញ្ចឹងឥឡូវនេះយើងមិនខាតពេលទេហើយយើងបានលោកគ្រូធំធំជាវាក្មិនហ្នឹងហើយលោកគ្រូរៀងមកនោះរៀងដូចថាគ្រប់រសជាតិដែរលោកគ្រូបនសាយនោះក៏ស្លូតបងសំដីរៀងសភាពរៀបសាទៅក្នុងឡានហ្នឹងចង់លក់អស់ហើយមិនមើលតាមឡាយទៅលក់មួយមួយហ្នឹងទៅទៀតដល់វគ្គលោកគ្រូសំវណ្ណៈហ្នឹងបានភ្ញាក់មកវិញហ្នឹងឯងដូចដាស់កត្រាក់ហ្នឹងឯងហ្នឹងអញ្ចឹង
មកផ្ដើមនៃសេចក្តីខាងដើមហ្នឹងចង់ឲ្យយើងបានជ្រាបថាជីវិតរបស់យើងហ្នឹងគឺធម្មៈនឹងឯងផងគឺបទធរដែលយើងរៀនហ្នឹងគឺថារៀនពីជីវិតយើងនេះហ្នឹងហើយក្រាន់តែលំលំដាប់បន្តោយកម្រិតនៃការយល់ដឹងហ្នឹងវាមិនអាចចាប់ភ្លាមទៅយល់ដឹងស៊ីជម្រៅអីទៅភ្លាមទេពីព្រោះការចេះការដឹងរបស់យើងហ្នឹងគឺមានកម្រិតនិងឧបនិស្ស័យការសន្សំការចេះការដឹងក្នុងរឿងរ៉ាវជីវិតហ្នឹងគឺវាមានមកតិចច្រើនហ្នឹងរៀងខ្លួនមកទាំងអវិជ្ជាដែលអង្គធម៌គឺមោហៈចិត្តសឹកហ្នឹងវាធ្វើឲ្យយើងអត់ដឹងការពិតហ្នឹងវារាប់ជាតិមកមិនអស់ទៅហើយនឹងបើយើងគិតថាពុទ្ធដែលព្រះអង្គត្រាស់ដឹងនៅក្នុងលោកនេះអំបាលដូចតែខ្សាច់តែព្រះអង្គត្រាស់ដឹងច្រើនណាស់នឹងហើយសំដូសុវថាពេលដែលព្រះអង្គត្រាស់ដឹងម្អងហ្នឹងយើងនឹងនៅណានិយាយដោយបញ្ញត្តិនិយាយដោយការសន្មតនេះអាត្មាចន្ទជននេះនៅណាលោកគ្រូមុនសាយលោកគ្រូសំវណ្ណៃនៅណានឹងបើទៅនិព្វានអស់ហើយមិនបានមកលោឡាមិនបានមកប្រហាត់បង្រៀនមិនបានមករៀនសូត្រអីមិនបានមកការេទៀតប្រហែលទៅនិព្វានបានហើយមិនបានមកដល់ការេទេតែដោយសារមិនទាន់អស់កិលេសឃើញណាអវិជ្ជាជាមេខ្លោងដែលនាំឲ្យមានបញ្ហាជាច្រើនរាប់ពីជាតិមួយទៅជាតិមួយហើយក្នុងជាតិនីមួយនីមួយនឹងកំណើតនឹងវាអត់ប្រកាសទៅទៀតហ្នឹងហើយហើយកំណើតសត្វដែលកើតនៅក្នុងភពនីមួយនីមួយនឹងក៏វាមានសន្តានទ្រង់ទ្រាយទទួលនៅសេចក្តីទុក្ខលំបាកទទួលនៅសេចក្តីសុខអីនឹងផ្សេងគ្នានឹងអត់ដូចគ្នាទេអញ្ចឹងហើយបានអាភៀបចង់រំលឹកធម៌ដែលងាយនឹងបានពិចារណាក្នុងបទសិក្សានេះគឺថ្មចង់និយាយពីអ្វីដែលជាការក្រណាស់ណាដែលយើងស្ដាប់ញយញយញឹកញាប់មកហើយហ្នឹងពេលខ្លះយើងភ្លេចខ្លួនទាំងដែលពុទ្ធព្រះអង្គសម្ដែងថារបស់នឹងក្រហើយបែរជាយើងកើតមកក្នុងអត្តភាពនេះយើងមាននេះយើងមាននឹងអាត្មាសម្រាប់អាត្មាមកវាអារម្មណ៍សុបាយហ៎ព្រោះយើងមាននៅក្នុងរឿងដែលក្រនឹងទី1ក្របានកើតជាមនុស្សណាកិច្ចឆោមនុស្សសកដិលាភោអត្តភាពជាមនុស្សនេះគឺក្រណាស់ក្រនៅបានកើតមកហើយរបស់ដែលក្រនោះបែរជាយើងមាននេះនៅក្នុងរថយន្តទាំងអស់គ្នាបងប្អូនយើងហ្នឹងហើយអញ្ចឹងយើងគិតមើលហ្នឹងហើយយើងគិតមើលសត្វនៅក្នុងទឹកសត្វនៅក្នុងដីសត្វនៅក្នុងព្រៃសត្វនៅក្នុងស្រុកហ្នឹងហើយក្រាន់តែដំបូកមួយហ្នឹងហើយតើសត្វប្រមាណ10សត្វទៅហ្នឹងហើយច្រើនណាស់ហើយដល់មនុស្សនៅក្នុងពិភពលោកនេះរាប់ចំនួនដឹងតានឹងប្រទេស
ខ្មែរយើង17លានអ្នកជាងប្រទេសថៃប្រទេសវៀតណាមប្រទេសជិតខាងប្រទេសក្នុងពិភពលោកជាង200ប្រទេសហ្នឹងគេដឹងចំនួនសរុបនៃមនុស្សដែលកើតនៅក្នុងភពផែនដីហ្នឹងប៉ុន្តែសត្វមានពីណាទៅរាប់ដឹងដឹងវាច្រើនពេកទៅណាសត្វក្នុងសមុទ្រនៅក្នុងទឹករាប់ប្រមាណមិនបានទេហ្នឹងហើយអាហ្នឹងសត្វចុះប្រភេទសត្វប្រែតនោះប្រែតដែលនៅក្នុងអបាយភូមិនោះមាននរោប្រែតអសុរកាយហ្នឹងប្រភេទ3តន្ត្រីក្រៅពីសត្វអេរិឆានទៅទៀតនោះតើប្រមាណរាប់សពសត្វទៅទៀតទៅហ្នឹងអញ្ចឹងសរុបជារួមមកគឺថាយើងជាមនុស្សដែលមានអត្តភាពសន្និមត់ថាមនុស្សនេះគឺមិនមែនជារឿងចៃដន្យទេគឺដោយអំណាចបុណ្យដែលយើងសន្សំនឹងបើគុំមានបុណ្យយើងមិនអាចកើតពីព្រោះបដិសន្ធិនៅក្នុងកំណើតមនុស្សនេះគឺដោយអំណាចកុសលវិបាកហ្នឹងជាផលដែលឆ្អិននៃកុសលដែលយើងបានសន្សំមកអញ្ចឹងហើយបានតែយើងមិនអាចបំភ្លេចកំណើតនឹងបានទេហ្នឹងអញ្ចឹងបានយើងតែនិយាយថាអាមានកំណើតហ្នឹងណាអាមានកំណើតហ្នឹងគឺមានន័យថាយើងមិនភ្លេចកំណើតគឺថាកំណើតមនុស្សកើតចេញពីទានសិលភាវនាហ្នឹងគឺត្រូវតែបន្តកិច្ចការងារហ្នឹងហើយជាពិសេសសិល5ដែលអាចធ្វើឲ្យយើងស្ថិតនៅក្នុងកំណើតជាមនុស្សនឹងបានតទៀតអាចលើសពីមនុស្សទៅជាទេវតាលើសពីមនុស្សអីទៅក៏បានដោយអំណាចកម្មដែលចាត់ចែងរៀបចំនឹងទី1ដែលយើងគិតថាការបដិសន្ធិការជាមនុស្សនៅក្នុងភពផែនដីនេះជាការក្រគឺក្រមែនព្រោះក្របានកើតដែរនឹងហើយមួយទៀតកិច្ចឆັງមច្ឆានជីវិតាំងព្រោះការកើតមកហើយនឹងរស់ឲ្យបានយូរទៅតាមអាយុខៃរបស់មនុស្សនឹងក៏ក្រទៅទៀតព្រោះនឹងហើយអ្នកខ្លះកើតមករោគច្រើនទឹកនោមផ្អែមអ្នកចិត្តខាងថ្មនេះអ្នកក្រោយថ្មនេះជំនៀងអាថ្មឯងសួរទៅសិនតើទឹកនោមផ្អែមបងឲ្យកម្រិតធ្ងន់ទៀតទឹករស់បានប្រហែលថ្ងៃអញ្ចឹងគឺថាឲ្យរស់ឲ្យដល់អាយុខៃឥឡូវ100ឆ្នាំដល់1ឆ្នាំហ្នឹងហើយនៅបច្ចុប្បន្ននេះយើងដឹងថា70ជាងអីហ្នឹងគឺត្រូវស្លាប់ដោយកំណើតរបស់មនុស្សយើងក្នុងសម័យកាលនៃព្រះពុទ្ធសមណគោតមហ្នឹងហើយយើងមើលអ្នកខ្លះមិនតាន់ទាំងបានឃើញពន្លឺព្រះអាទិត្យផងកើតមកហ្នឹងក៏ស្លាប់ទៅទៀតអ្នកខ្លះក្នុងវ័យទីរក់ទីរិកាវ័យកុមាររាកុមារីវ័យជំទង់នឹងឯងកំឡោះកំមុំស្លាប់ច្រើនបើនឹងឯងអត់បានរស់អាយុវែងបាននឹងអានឹងក៏ក្រដែរនឹងឯងហើយអ្នកដែលមានសុខភាពល្អមានអាយុវែងមិញនេះលោកគ្រូមន់សាយលោកអួតថាលោកតាំងវាអើយមកពីកាពះគ្រប់គ្នាលោកអត់ទេតាំងវិញនៅវត្ត
គុលតឹងបន្តិចខ្លះឃើញសុខភាពល្អអីចឹងវិញប៉ិនតែដេកងាប់អត់ក៏មានដែរបងលាចាចឹងមិនប្រកបទេនឹងយើងមិនអាចមកអួតអាងអីថាតែឈឺតែលេបឆ្នាំតែទៅពេទ្យអីអត់បានទេហ្នឹងហើយចឹងចង់បញ្ជាក់ថាអ្នកដែលរស់នៅបានយូរហ្នឹងគឺក្រដែរហ្នឹងហើយចង់បានសរសើរហ្នឹងហើយដូនតាយើងខ្លះរហូតដល់គាត់មានសេចក្តីសង្វឹងក្នុងជីវិតក្នុងអាយុដែលគាត់រស់បានយូរហ្នឹងហើយដោយសារគាត់មានពូជនៃអាយុវែងផងដោយសារកត្តាច្រើនទៀតដែលមានការបរិភោគអាហារអីមិនប៉ះពាល់ដល់សុខភាពមិនមានជាតិគីមីដូចសម័យឥឡូវនេះអញ្ចឹងបរិយាកាសការរស់នៅម្ហូបអាហារអាកាសធាតុធ្វើឲ្យគាត់មានអាយុវែងបងហ្នឹងហើយរហូតដែលអ្នកខ្លះគាត់វង្វេងសវឹងហើយយើងណែនាំហ្នឹងហើយដូចមានតាមួយនោះគាត់ជក់បរិយហើយយើងថាញោមកុំជក់បរិយវាប៉ះពាល់សុខភាពយ៉ាប់មានបញ្ហាសុខភាពឆាប់ស្លាប់ឆាប់អីក៏ទាំងតាតាគាត់ឪគាត់អីអាយុឡើង80 90 90សត្វតអ្នកជក់ទាំងអស់កថាណាប៉ុន្តែយើងគិតបរិយពីដើមមូស្លឹកសង្កែហ្នឹងហើយគាត់ធ្វើថ្នាំដោយដាំថ្នាំជក់ផលិតខ្លួនឯងធ្វើខ្លួនឯងហាន់ទៅមូទៅជក់ទៅនឹងវាអាចជាឱសថអីទៅវិញក៏មានបរិយពីដើមប៉ុន្តែបរិយឥឡូវនេះមានណាបញ្ចូលដឹងស្អីខ្លះហ្នឹងហើយឃើញគេថតអ្នកវិសាទទួលទានបរិយហ្នឹងគឺថាសួតហ្នឹងក៏ប៉ះពាល់ថ្លើមនឹងប៉ះពាល់ចឹងអត្រាដែលនាំឲ្យប៉ះពាល់ដល់សុខភាពនឹងវាច្រើនហ្នឹងហើយប៉ុន្តែចង់និយាយថាទាំងអស់នេះឲ្យតែយើងទៅថែទាំសុខភាពនឹងកុំអាងថាងយើងកើតមកជាមនុស្សហើយយើងសុបាយចិត្តហើយគិតតែពីសុបាយទៅអត់គិតពីសុខភាពចឹងបានយើងទៀមទាថែទាំនឹងហើយវាអាចពេលយើងមានសុខភាពល្អធ្វើឲ្យអារម្មណ៍ស្រស់ស្រាយសប្បាយទៅយើងរៀនធ្វើនឹងហើយបើយើងងាកទៅពេទ្យណាត់ម៉ោងពេទ្យណាត់ទៅម៉ោងរៀនធ្វើនោះវាប្រតិបត្តិតែគ្នាហើយធ្វើឲ្យលំបាកណាសុខភាពផ្លូវកាយនឹងសំខាន់ដែរអញ្ចឹងការរស់នៅដែលមានអាយុវែងហ្នឹងក៏សំខាន់ប៉ុន្តែមិនមែនថាឲ្យតែអាយុវែងសំខាន់ទាំងអស់គ្នាទេបើអាយុវែងហើយរស់នៅជាមួយនឹងការងារបាបការងារទុច្ចរិតការប្រព្រឹត្តអំពើបាបកម្មក៏ប្រពុតមិនសរសើរដែរណាក្នុងព្រះគាថាធម្មបទហ្នឹងក៏មានសម្ដែងដែរថារស់នៅមួយថ្ងៃតែបានធ្វើអំពើល្អបានមានសិលមានឈានប្រសើរជាងអ្នក
រស់នៅអស់រួយនៃឆ្នាំហើយអត់បានធ្វើអំពើល្អហ្នឹងអញ្ចឹងរស់នៅអស់រួយនៃឆ្នាំក៏ដោយតែបើមិនបានប្រព្រឹត្តនៅអំពើល្អក៏វាចាញ់អ្នករស់នៅតិចតួចតែគេបានធ្វើអំពើល្អហ្នឹងអញ្ចឹងការរស់នៅដែលមានជីវិតរស់នៅបានយូរហើយបានធ្វើអំពើល្អនេះក៏ជាការក្រនឹងទី2ទី3សទ្ធម្មសវណ្ណង្គការស្ដាប់ព្រះធម៌ដែលពិតប្រកបមិនមានអ្វីដែលគ្រាន់តែនិយាយទៅឲ្យបានតែឮមិនមានជាខ្លឹមសារជាប្រយោជន៍ហ្នឹងគឺថាព្រះសទ្ធម្មនេះគឺថាធម៌ដែលនាំឲ្យនឿយណាយក្នុងសេចក្តីទុក្ខហើយនាំមកនៅការប្រព្រឹត្តនៅអំពើល្អហើយបដិបត្តិធម្មានុធម្មបដិបត្តិនៅធម៌ដែលខ្លួនបានចេះបានដឹងដើម្បីកម្ចាត់បង់នៅរាគៈទិកលេសកម្ចាត់បង់នៅរាគៈទោសៈមោហៈទៅបានហ្នឹងព្រះសទ្ធម្មសច្ចធម៌ការពិតនៃជីវិតដែលយើងទទួលបានដោយដែលព្រះអង្គសម្ដែងដល់បុគ្គលបាសកបាសិកាភិក្ខុសម័យព្រះអង្គគង់វិជននៅឡើយហ្នឹងរហូតដល់ព្រាហ្មណ៍ខ្លះបានលន់មាត់ឧទាននៅវាចាសរសើរចំពោះគុណរបស់ព្រះអង្គដែលព្រះអង្គបានសម្ដែងប្រាប់ការពិតទៅនៅដល់អ្វីដែលព្រះអង្គសម្ដែងហ្នឹងហាក់ដូចបើកនៅរបស់ដែលកាប់ឲ្យផ្ងារឡើងឬក៏ត្រូលនៅទីងងឹតឲ្យភ្លឺឡើងយ៉ាងណាអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហ្នឹងឧបមាឧបមាយដូចឆ្នាំដែរបងចឹងការស្ដាប់ព្រះសទ្ធម្មនេះក៏ជាការក្រកិច្ចឆោសទ្ធម្មសវណ្ណង្គនឹងហើយដល់ចុងក្រោយគឺក្រក្រៃលេងនោះកិច្ចឆោពុទ្ធានមុបាតោបូការឧបដឹកការត្រាស់ដឹងឡើងនៃពុទ្ធទាំងឡាយគ្រប់អង្គនឹងក្រណាស់តម្រង់មានពុទ្ធត្រាស់ដឹងមួយអង្គហើយយើងទាំងអស់គ្នានឹងបច្ចុប្បន្នភាពនេះឥឡូវនេះយើងអត់បានឃើញព្រះអង្គទេណាប៉ុន្តែព្រះធម៌ព្រះវិន័យព្រះអង្គគង់នៅណានៅមាននៅគ្រប់ទីកន្លែងស្រុកខ្មែរស្រុកណាណាហ្នឹងគឺថាមានយើងអាចសាបកົບអ្នកប្រាជ្ញអ្នកចេះដឹងទៅក៏ទទួលបានការសិក្សារៀនសូត្រនឹងឃើញធម៌ដោយឃើញពុទ្ធអញ្ចឹងយោធម្មំបស្សតិសោមំបស្សតិបុគ្គលណាឃើញធម៌បុគ្គលនឹងឃើញតថាគតឃើញពុទ្ធដោយឃើញពធោឃើញពធោដោយឃើញពុទ្ធអញ្ចឹងគឺការដែលយើងសិក្សាពធោឲ្យមានជម្រៅហើយសទ្ធាតថាគតពោធិសទ្ធាជឿលើការត្រាស់ដឹងរបស់ព្រះអង្គនឹងដូចបានជួបព្រះអង្គអញ្ចឹងនេះសូមឲ្យបងប្អូនយើងសប្បាយចិត្តរីករាយក្នុងអ្វីដែលយើងមានសប្តាហ៍ថ្ងៃនេះទាំងដែលអ្វីដែលយើងមាននេះពុទ្ធសំដាយថាជារបស់ដែលក្រហើយបែរជាយើងមានយើងសប្បាយចិត្តយើងគិតថាយើងមានភ័ព្វសំណាងក្រៃលែងណាស់តែបានកើតជាមនុស្សហើយបានរស់រៀនមានជីវិតហើយបានស្ដាប់ព្រះធម៌ហើយបានជួបព្រះធម៌ជួបពុទ្ធតាមរយៈការសិក្សារៀនសូត្រនេះបងសូមឲ្យបានជាឧបនិស្ស័យក្នុងការត្រាស់ដឹងមគ្គផលតទៅនៅពេលអនាគតដ៏ខ្លីខាងមុខនេះកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនា
ាចឹងសូមចូលរួមប៉ុណ្ណឹងហើយបន្តទៀតសូមអញ្ជើញលោកគ្រូសោមនៈដើម្បីមានប្រសាសន៍ទទួលនឹងស្អីក៏ចឹងសូមលោកគ្រូអញ្ជើញឲ្យខ្លឹមសារទាំងស្រុងដូចតទៅសូមអនុមោទនាសាធុណាសូមក្រាបថ្វាយបង្គំដល់គុណ3នៃព្រះត្រាស់ត្រៃដោយសេចក្តីជ្រះថ្លាក្រៃលែងសូមក្រាបថ្វាយបង្គំដល់ព្រះអង្គគ្រូព្រះធម្មវិបស្សនាមុនសាយដែលជាព្រះមហាថេរៈនៅក្នុងទីនេះសូមក្រាបថ្វាយបង្គំដល់ព្រះអង្គគ្រូធម្មលង្ការោច័ន្ទសជុនសូមក្រាបថ្វាយបង្គំដល់ព្រះអង្គតែជាបច្ឆាសមណៈទាំងពីរព្រះអង្គផ្សេងទៀតមានព្រះអង្គច័ន្ទមនីបុត្រដែលប្រែមកវិញថាកូនរបស់ព្រះអង្គច័ន្ទមនីហើយព្រះអង្គសុភិបណាសុភិបប្រែមកវិញថាអ្នកមានសុភិបល្អឬប្រែម្យ៉ាងទៀតថាអ្នកដឹងគ្រប់រឿងនឹងលែងសក្ការវត្តណាប្រែខ្លួនឯងអូខេអញ្ចឹងសូមធ្វើសេចក្តីរាប់អានដល់បងប្អូននៅកូរ៉េទាំងអស់មានប្រធានសមាគមក៏ដូចជាសមាជិកសមាជិកាក្នុងសមាគមធម្មទានកូរ៉េនេះដែរនឹងឲ្យពាក់ព័ន្ធនឹងធម៌អីផ្សេងៗឃើញថាព្រះអង្គគ្រូទាំងពីរព្រះអង្គបកស្រាយបានបោះក្បាយពីរោះរដំជាពិសេសទៀតហ្នឹងគឺសូមតសាដែលស្មោះសំឡេងស្មើទាំងពីរព្រះអង្គណាប៉ុន្តែតទាស់តន្តិចត្រង់ថារាងកាយលោកអត់ស្មើអង្គអធិការបដីទៅហៅមកមុខបន្តិចទៅអង្គដែលព្រះអង្គគ្រូច័ន្ទសជុនហ្នឹងរាងមកក្រោយរីកទៅតែសំឡេងស្មើទាំងពីរខ្ញុំកណានេះសំឡេងមិនស្មើទេដឹងតែមិនស្មើដែរស្មើតែដបងទីទេទៅដល់និយាយយូរតិចមិនសិនជាក្រៅទៅណាអញ្ចឹងធម៌ទាំងអស់ហ្នឹងក៏យើងធ្លាប់បានស្ដាប់បានឮហោហាហើយនៅក្នុងទីនេះទៀតសោតគឺដើម្បីញ៉ាំងសេចក្តីជ្រះថ្លានឹងឲ្យបានរឹងរិតតែកើតឡើងជាភយោភាពអញ្ចឹងខ្ញុំកណាសូមលើកពាក្យធម្មៈមួយមកបញ្យលដែលយើងហៅព្រះធម៌ហ្នឹងតើមានន័យថ្មីអញ្ចឹងតែប៉ិតក្នុងឃ្លីបធ្លាប់បាននិយាយច្រើនដែរច្រើនដងពាក្យធម្មៈនេះអត្តន័យទលាក្នុងភាសាធម៌ប៉ុន្តែយើងអាចវែកញែកចេញជាឫសសត្វដើមបានពីរន័យធំធំន័យទី1ពាក្យថាព្រះធម៌ហ្នឹងអត្តានាំងសភាវៈធិរេតិតិធម្មោប្រែមកវិញឲ្យស្រួលស្ដាប់ថាស្អីដែលអាចត្រួតត្រងនៅលក្ខណៈរបស់ខ្លួនបានឬសភាវៈរបស់ខ្លួនបានហៅថាធម្មៈហៅថាធម៌អញ្ចឹងសូម្បីតែយើងទាំងអស់គ្នាសពថ្ងៃដែលសន្មតថាជាមនុស្សជាទេវតាជាព្រំឬក៏ជាសន្មតថាជានិមិត្តរូបធម៌នោះក៏វាមានសភាវៈរបស់វាមួយរៀងៗខ្លួនដូច្នេះហើយស្អីក៏ជាធម៌ដែរសូម្បីតែហើយទៅអបញ្ញត្តិដែលមិនមានពិតដោយបរមត្តហ្នឹងក៏ជាធម៌ដែរ
ចឹងស្អីដែលត្រូវត្រង់នៅសភាវៈរបស់វាគេហៅថាធម៌វាមកពីធរៈធាតអរមៈបច្ច័យផ្សំពាក្យពីរនឹងចូលគ្នាជំនឿបាលីដើមគេសន្មតថាធម៌ចឹងហើយបានអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងចេញពីព្រះអស់ព្រះអង្គហ្នឹងគឺគេពោលពាក្យតមមតគឺធម្មៈហើយធម្មៈហ្នឹងជារបស់មានមែនតើដោយបរមត្តនឹងមានដោយការសន្មតអាហ្នឹងគឺនៃដើមរបស់ពាក្យធម្មៈដែលនេះនឹងសម្ដៅទៅលើចិត្តចេតសិករូបនៅពាក្យបញ្ញត្តិពាក្យធម្មៈមិញមត្តហ្នឹងនៅក្នុងហ្នឹងចង់អ្នកយើងចែកតទៀតថាជាអកុសលធម៌ជាកុសលធម៌ជាកិរិយាជាវិបាកអីហ្នឹងចែកតទៀតក៏នៅតែជាប់ពាក្យធម្មៈហ្នឹងមកដែរណាអញ្ចឹងគឺអត្ថន័យទី1ដល់ឲ្យយើងនិយាយថាមនុស្សមានធម៌ណាកន្លែងហ្នឹងគឺយើងអត់យកអកុសលធម៌មកមកទេមិនសំដៅដល់ការប្រើសំនួនលោកវោហារហ្នឹងមិនសំដៅយកធម៌ដែលជាអកុសលទេហើយដល់ពេលយើងនិយាយលេងអញ្ចឹងហ្នឹងធម៌ដែរមែនទេនិយាយថាមានធម៌កន្លែងហ្នឹងអត់យកអញ្ចឹងទេធម៌ទីហ្នឹងគឺសំដៅតែកុសលធម៌ដែលមានន័យថាសភាវៈដែលត្រូវត្រង់នៅបុគ្គលអ្នកបដិបត្តិតាមពាក្យព្រាហ្មណ៍បដៅដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងប្រាប់ហ្នឹងមិនឲ្យធ្លាក់ទៅកាន់ក្នុងអបាយភូមិ4អានឹងហៅថាធម៌មគ្គនឹងហៅធម៌ធម៌ក្នុងទីនេះសំដៅតែកុសលធម៌ទាំងឡាយទេណាកុសលធម៌ទាំងអស់មាន21អញ្ចឹងយើងរៀនទៅតាមលំដាប់វាមកកុសលថ្នាក់ណាគាត់ឲ្យទៅអបាយភូមិណាបើសិនវាឲ្យផលណាអញ្ចឹងតែពិតប្រាកដកុសលថ្នាក់ដែលទៀងថានឹងបាត់អបាយភូមិបានវាទាល់តែមគ្គគេហៅថាលោកកត្រកុសលឡើងទៅអញ្ចឹងដូចតែមានបាលីថាយថានុសិទ្ធังបរិបច្ចមាណេចតោសុអបាយេសុអបតមាណេសត្តេធិរេតិតិធម្មោឬក៏គេចង់អានេះគេហៅថាកតុសាធនៈមានន័យថាប្រែថាសភាវធម៌ដែលអាចតែមួយទៀតជាគ្រឿងគេដាក់ចឹងដែរតែថែមអេទេណាតិមកលោកកន្លែងសរតិតិហ្នឹងទៅជាអេទេណាតិមកមានន័យថាជាហេតុធម៌ដែលជាហេតុរក្សានៅសត្វត្រូវត្រង់សត្វលោកហ្នឹងមិនឲ្យសត្វត្រង់សត្វលោកដែលបដិបត្តិតាមពុទ្ធានុសាសនីហ្នឹងមិនឲ្យធ្លាក់ទៅកាន់អបាយភូមិ4ហ្នឹងក៏អង្គធម៌បានដល់កុសលដែរប៉ុន្តែគេយកកុសលហ្នឹងធ្វើជាហេតុវិញគេលែងយកកុសលហ្នឹងធ្វើជាអ្នកអាចឲ្យមានកម្លាំងអាចឲ្យជាគ្រឿងឬជាហេតុវិញនឹងមកពីធរៈធាតរមៈបច្ច័យដែរហើយដល់មណីទៀតនោះលោកថាអត់ទេក្នុងកាពីសតនិទេសលោកប្រាប់ថាមិនមែនអញ្ចឹងទេមិនមែនមកពីធាតថាត្រូវត្រង់ទេកន្លែងហ្នឹងថាមកពីធាតថាធុធាតបូកនឹងរមៈបច្ច័យដល់ធុនឹងមានន័យថាម៉េចធុនឹងមកមានន័យថាធ្វើឲ្យកម្រើកឬកម្ចាត់បងចឹងបានលោកខៃថាបាបកេអកុសលធម្មេបាបកេអកុសលធម្មេទុណាតិកម្ពេតិវត្ថង្សេតិតិធម្មោប្រែថាធម៌ដែលធ្វើឲ្យអកុសលឬក៏បាបធម៌ទាំងឡាយនឹងកម្រើ
កំរើកមានន័យថាកំចាត់បងចោលកំចាត់ធម៌ដែលអាចកំចាត់បងចោលនៅអក្សរទាំងអស់ហៅថាធម្មៈក្នុងទីនេះអញ្ចឹងដែលយើងមកភ្ជាប់គ្នានឹងរឿងថាធម្មទានធម្មទានក្នុងទីនេះដែលយើងប្រើពាក្យធម្មទាននៅក្នុងទីនេះដែលយើងថាសមាគមធម្មទានប្រពធម្មទានផ្សេងផ្សេងហ្នឹងគឺមានន័យថាពោពាក្យទានណមួយម៉ាត់ហ្នឹងគឺប្រែថាឲ្យការឲ្យឬចេតនាជាគ្រឿងឲ្យណាអញ្ចឹងពាក្យថាធម្មទានក្នុងទីនេះមានន័យឲ្យអីគេឲ្យធម៌តើឲ្យធម៌ហ្នឹងឲ្យទាំងអកុសលមែនថាអត់ទេឲ្យតែកើតកុសលអញ្ចឹងបាននៅក្នុងពាក្យធម្មទានហ្នឹងនៅក្នុងន័យរបស់អត្ថកថាលោកមិនយកត្រឹមតែលោកិយៈកុសលអីទេពាក្យធម្មៈហ្នឹងបានដល់ព្រះនិព្វានតែម្ដងបានដល់មគ្គផលនិព្វានអញ្ចឹងហើយលោកដូរពាក្យប្រើពាក្យធម្មៈហ្នឹងនៅពេលទីខ្លះលោកអត់ប្រើពាក្យធម្មទានទេលោកប្រើពាក្យអមតៈទានមានន័យថាហេតុជាគ្រឿងឲ្យនៅអីគេនៅព្រះនិព្វានអញ្ចឹងការដែលយើងមកធ្វើធម្មទាននេះគឺយើងឲ្យផ្លូវទៅកាន់ព្រះនិព្វាននឹងឯងធម្មតាព្រះនិព្វានទៅកាន់ព្រះនិព្វានបានវាលុះណាតែយើងឆ្លងកាត់លោកិយកុសលសិនបើអត់មានថ្នាក់វិបស្សនាទៅទេគឺមិនអាចឈានទៅដល់កើតមគ្គកើតផលបានដែរអញ្ចឹងហើយបានថាការដែលយើងប្រົບធម្មទានហ្នឹងដែលយើងតែងតែលើលោកទេឬសំដែងធម៌ថាធម្មទានឲ្យឈ្នះឈ្នះអស់នៅទានទាំងពួងអីហោះហែហ្នឹងគឺដោយសារវាខុសពីអមិសទានគាត់ទៅពាក្យអមិសៈគេដាក់មកហ្នឹងមានន័យថាម៉េចញាតិញោមទាំងអស់អីយ៉ាច្រឡំញាតិញោមទៀតបងប្អូនទាំងអស់ពាក្យអមិសៈហ្នឹងមានន័យថាម៉េចឬយើងឆ្លប់ឮពាក្យអមិសៈហ្នឹងយល់អត្ថន័យជាខ្មែរយើងទេយល់អត់ទេយល់អត់ញោមអ្នកនៅកូរ៉េទាំងអស់នេះអ្នកនៅក្នុងឡានពាក្យអមិសៈយើងនិយាយថាញោយបាទអានេះយើងស្មានខ្លួនឯងហ្នឹងមិនមែនជារឿងពាក្យដើមគេឬសັບពាក្យគេមកទេអមិសៈហ្នឹងប្រែថាម៉េចប្រែថាអ្វីដែលត្រូវគេស្ទាបអង្អែលដោយតណ្ហាបាទគឺថាឡើយគេឲ្យឡានឡានគឺជាអង្គធរជាតពៈជាអត្ថបញ្ញត្តិជាតពៈរបស់វាអញ្ចឹងនៅពេលដែលគេឲ្យឡានឡានហ្នឹងយើងស្ទាបអង្អែលដោយតណ្ហាបានទេបាទតែបើឲ្យលោកកតរៈកុសលយើងទៅស្ទាបអង្អែលដោយតណ្ហាកើតទេអត់ទេយើងរៀនមកយើងដឹងហើយអកុសលចិត្ត12បូកនឹងកុសលញាណសម្បយុត្តដឹងនៅអារម្មណ៍បានទាំងអស់លើកលែងតែលោកកតរៈអារម្មណ៍ឯងយល់ទេអញ្ចឹងការដែលយើងមកឲ្យធម្មទានឬក៏បង្រៀនធម៌អីហ្នឹងគឺយើងអត់ខ្វល់រឿងអ្នកឯងជាសេចក្តីនេះអ្នកឯងជាសេចក្តីនោះទេអ្នកឯងជាសត្វចេះសត្វចុះទៅឲ្យតែអ្នកមានសោតៈប្រសាទល្អហើយស្ដាប់ទៅអាចកើតបញ្ញាចាក់ធ្លុះនៅធម៌នឹងបាននឹងគឺសម្រាប់ជាធម្មទានហើយឧទាហរណ៍ដូចយើងឥឡូវកំពុងស្ដាប់ធម៌ចឹងនៅពេលដែលយើងកំពុងស្ដាប់សោតៈវិញ្ញាណប្រព្រឹត្តទៅនឹងវាមានវាមិនប្រព្រឹត្តត្រូវតាមសោតៈនឹងវាគាំងនៅត្រឹមនឹងណាវិធ័យចិត្តនឹងវារត់ទៅរហូត
រហូតដល់ចវណ្ណចាត់ការឡើងហើយចវណ្ណស្អីគេកុសលអកុសលកិរិយាប៉ុន្តែក្នុងទីនេះគឺកុសលវាកំពុងធ្វើកិច្ចបើយើងមានយោនិសមអ្នកសិការៈជាហេតុខាងដើមវាប្រព្រឹត្តជាកុសលហើយហើយកណាប្រព្រឹត្តជាកុសលកុសលនឹងវាទៅផលិតអីគេទៅផលិតវិបាកដល់ពេលផលិតវិបាកវិបាកវាចេញមកជាអីគេកុសលវិបាកជាអហេតុកៈក៏មានជាសហេតុកៈក៏មានអញ្ចឹងដល់ពេលវាឲ្យផលបដិសន្ធិសម្រាប់ការជាមនុស្សវាមិនឲ្យផលជាមហាវិបាក8មួយណាមិនអញ្ចឹងហ៎អញ្ចឹងសប្ថ្ងៃដែលយើងបដិសន្ធិមកការជាមនុស្សឃើញដោយសារអំណាចបុណ្យយើងឯងដោយសារអំណាចបុណ្យនឹងវាចេះឆ្នៃហ៎វាចេះឆ្នៃត្រង់ថាឧទាហរណ៍ឥឡូវយើងនៅខ្មែរយើងកើតមកជាកូនអ្នកក្រលែមហាមនេះតែអាបុណ្យចាស់ដែលយើងបានធ្វើពីមុនមានការថ្វាយទៀនជាដើមវាឆ្នៃរុញយើងឲ្យមកកូរ៉េតលកើតហើយមកនោះថាមកធ្វើកម្មករគេទេមែនទេតែកម្មករនៅទីនេះប្រាក់ខែវាច្រើនកម្មករឈ្មោះដូចគ្នាមែនតែកម្មករនៅខ្មែរឬកម្មករនៅកូរ៉េប្រាក់ខែខុសគ្នាគេហេការសោយអារម្មណ៍របស់កាមហ្នឹងវាប្រព្រឹត្តទៅជាសុខវេទនាច្រើនជាងអញ្ចឹងទៅតើណាអញ្ចឹងអានឹងសាររឿងមិនមែនរឿងយើងឆ្លាតអីថាអញមកពីបកកាយតែបើអត់បនចាស់ជួយទេគឺអត់បានទេតែបើមានតែបនចាស់ហើយបើសិនតែយើងអត់ប្រឹងប្រែងមកដល់ហើយខ្ជិលធ្វើការងារតើតែបកកើតកូនចោលអររំពុកពុកមិនឃើញអានោះរឿងទៀតយល់ទេអានោះតែជាហេតុមានគ្រប់ដើម្បីនឹងកើតកុសលវិបាកហើយវាតែជាអកុសលវិបាកវិញក៏មានដែរណាអញ្ចឹងសរុបមកវិញថាឲ្យតែនៅជាចិត្តចេតសិករូបដែលព្រះសម្មាសម្ពុទ្ធព្រះអង្គហៅថាខណ្ឌព្រះអង្គហៅថាទុក្ខៈហ្នឹងណាគ្មានណាកិច្ចរឿងរួចទេអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គនឿយណាយនឹងរឿងអស់ហ្នឹងពេកព្រះអង្គស្វែងរកទីរំលត់ទុក្ខយើងប្រើពាក្យទីទៅចោះដើម្បីឲ្យមនុស្សស្ដាប់បានតែវត្តអត់មានទីកន្លែងទេនៅពេលហ្នឹងណាណានៅពេលហ្នឹងមានឈ្មោះច្រើនណាស់ហៅថាទីរំលត់ទុក្ខក៏ហៅបានហៅថាអមតៈកលែងអត់ចេះងាប់អត់ចេះងាប់សភាវៈអត់ចេះងាប់អច្ចតៈអត់ចេះស្យត់ក៏ហៅបានអក្ខរៈអសរអសរនឹងមានអីទៅមិនមែនស្នាគំនុះនោះទេអក្ខរៈប្រហាអស់ទៅនៃតណ្ហាអស់ទៅនៃកលេសនិនិព្វានៈប្រហែលថារួចផុតពីតណ្ហាអីចឹងទៅនឹងសត្វតារឿងរឿងដែលយើងត្រូវយល់ពាក្យបច្ចេកទេសប្រើក្នុងធម៌ហើយមានភាគច្រើនច្រឡំរឿងថាអូទៅនិព្វានធ្វើអីនិព្វានគួរឲ្យធុញណាមានអីផងយើងច្រឡំថានិព្វានអត់មានអីព្រោះលឺពាក្យសុញ្ញតៈប្រែថាសូន្យនោះសុញ្ញតៈនិព្វានគេប្រាប់ថាសូន្យនោះគេមិនមានថាសូន្យនោះមិនអត់ទេណាសូន្យនោះប្រែថាវាអត់សូន្យពីតណ្ហាសូន្យមានថាតណ្ហានោះវាសូន្យវាអត់មានវាអត់មានខណ្ឌអនិមិត្តៈនោះវាអត់មានជា form ជារូបភាពមកត្រង់ទ្រីសក់ក្បាលតងោលអីចឹងទៅឬសក់រូបភាពដែលយើងមើលតាមផ្លូវភ្នែកបានដោយម៉ាងសក់ចាក់ខ້ອຍនេះវាអត់មានម៉ាងគេហៅថាអនិមិត្តៈនោះវាអត់មាន form មានតម្រងនេះសូម្បីតែចិត្តចេះសឹកវាអត់មានផងតម្រងនិយាយអីដល់នៅពីគេចង់និយាយចឹងតាហើយតែយើងយល់នៅអត់ច្បាស់ធ្លាប់មានអ្នកសួរថាចុះបើនៅពីសូននោះទៅថាអីចាយើងយល់អត្តន័យអត់ច្បាស់ហើយដល់សូនខ្មែរហ្នឹងប្រែថាអត់មានតទេឡតណាអានោះវាតេដែរតេពីតនណាហាអត់មានតនណាហាទេអត់មានខណ្ឌនេះទេទេអញ្ចឹងតើយើងយល់ពាក្យបច្ចេកទេសមួយមួយហ្នឹងបានយើងអាច
សិក្សាវធនឹងអាចយល់ស៊ីជម្រៅបានតែបើសិនណាយើងមិនព្រមរៀនពាក្យបច្ចេកទេសដែលប្រើក្នុងភាសាធរទេយើងយកភាសាអស់នឹងមកប្រើក្នុងនៃយើងធម្មតាប្រកែកគ្នាទៅមកទៅមកជ្រោះតែគ្នាអញ្ចឹងហើយបានការរៀននឹងវាមានរឿងរបស់វាដែរណាមិនមែនចេះតែរៀនទៅត្រូវរហូតទេអឺអ្នកខ្លះយល់ច្រឡំថាបុះហើយនឹងបានកណាខ្លួនឯងហ្មងកាលមានអ្នកកាលពីក្មេងឯងរៀននៅសាលាមកវិញក្មេងជាងគេអស់អាយុតិចជាងគេ13 14ឆ្នាំហើយយល់ថាខ្លួនឯងរៀនធေါ်ផងរៀនបកាយផងអីចឹងទៅធៀបពិតអត់បានរៀនធေါ်លេងដល់ទៅស្ដាប់លោកគ្រូអគ្គបណ្ឌិតសំដែងធေါ်ស្ដាប់លោកកណ្ដុងក្រមខាងធေါ်វិន័យតវងលេចឡើងក្នុងប្រទេសកម្ពុជាយើងណាតែចេះឆ្ងល់ម្ចាស់លោកតរទៅថៃទៅឲ្យពឹងកណាជួយទិញអត្តកថាថៃដល់ទៅឆ្ងល់លោកថាចំអឺចង់ខឹងលោកតាលោកប្រើយើងឲ្យលេងលោកដល់តែចេញទៅចន្លោះស្រុកលោកខ្ញុំអាក្តៅជាជើងចាស់លោកយួរស្បែកជើងហេនឹងចូលកាន់យកទៅស្អីមកយកទៅម្ពាក់ដែរគិតក្នុងចិត្តចឹងណាហើយមកដល់មកដល់អាដេកត់ហើយស្រាប់តែមកដាក់ស្បែកជើងនឹងពាក់ហើយយើងខឹងលោកដល់ពេលចឹងខឹងចំលោកមិនខ្មិចទេហើយគិតក្នុងចិត្តទៀតនឹងដូចស្រួលទេអីដល់យើងបានសិក្សាខ្លួនឯងទៅបានយើងអូលោកដល់លោកគោរពលោកអីចឹងទៅតាមរឿងរបស់លោកចឹងទៅកាលមុនខឹងគេតែកាលណាមានពូជខ្លួនឯងនៅពេលគេស្ដីឲ្យម្ដងៗតែបងអាចសផាន់កណាជួយឲ្យបុះនៅប្រអប់ខំតែបកប្រែទៅអីឲ្យរីករាល់ក៏ថាប្រយ័ត្នស៊ីភ្លើងស្អីទៀតក្តៅក៏ហាយទៅចាប់ដើមចំខំតែជួយប្រែឲ្យបើមកថាឲ្យទៀតតែចេះគិតហើយដល់ពេលអញ្ចឹងទៅលោកអត់ហ៊ានសឹងអត់ហ៊ានសឹងលោកគឺអាតកាយញីមួយនៅកណ្ដាលគាត់នោះអង្គុយអញ្ចឹងទៅតែសុំលោកមិនទៀតហើយចិត្តដល់ពេលអញ្ចឹងទៅបានដឹងថាពេលយើងសិក្សារៀនសូត្រខ្លួនឯងយើងចាប់ផ្ដើមជ្រះថ្លាធ្វើបានតាមកម្លាំងដែលយើងនេះហ្នឹងទៅអញ្ចឹងបានតាំងចិត្តតង់ពីនៅភូមិមៀមម្លេះថាបើសិនជាបានត្រឡប់មកស្រុកខ្មែរវិញនឹងរកកន្លែងធ្វើម៉េចផ្សព្វផ្សាយព្រះធម៌ឬធម៌ឲ្យបានតង់គុំទុករហូតតែវាអត់មានហេតុគ្រប់ណាហេតុតែយើងបន់តិចធ្លាប់ទៅដាក់ចាក់រុកគេទៅដល់នៅវត្តអត់ទៅជួយគេសោះគេចោតចេះចោះចេះចោះចឹងទៅហើយមិននៅសុកសុកលោកចាស់មុនសាយនេះចូលរួមចាប់ប្រកាន់កណ្ណាដែរនេះសិលកោះប្រជុំស្អីណាគ្រូណាស់ខូចទៅណាមផ្លាញ់គេណានេះទៅណាគេអលីយទៅទៅណាអលីយគេទៅណាមែនទេអាចតែចាដល់ពេលដល់ពេលទោះបីយើងខំប្រឹងយ៉ាងណាក៏ដោយខំជីយាមយ៉ាងណាក៏ដោយបើសិនជាហេតុយើងវាអត់ត្រង់គ្រប់អើចង់ឲ្យកាត់កូនថ្ងៃនឹងមកមកនៅពោះយូរពេកថាវាមិនបានទេវាត្រូវការគ្រប់ខែពោះវាដែរចង់ឲ្យផ្សាយធွာជំនន់នោះមកមិនទៅរួចព្រោះជំនន់នៅក្នុងលោករៀនធွာតាំងពីនៅលោកចាស់ចាំសំដុតសជនដៃធွာឬគ្រូអក្យមកតែប្រគួតមួយលោកមិនកើតក៏ក្នុងចេញមកសំឡេងលោកគ្រូអក្យតបចឹងណាតាំងពីកហែមតាំងពីច្មោះឡើងហើយបងសានជាវិញគាត់តែឮមកពីភូមិមានឮតែអាចតេទៅអត់និយាយរកណាណាខ្លាចខូចដូចពីក្មេងចង់និយាយថាយើងតែទៅធម្មតាសួរសុខទុក្ខគាត់ហ្នឹងគាត់ធ្វើចារតិកានៅមនីរដ្ឋក៏អត់និយាយរកខ្លាចយើងខូចដូចពីក្មេងមានន័យថាគាត់គុំយើងហ៎តោះអាកណាសឹកហើយមិនបាននិយាយរកគ្នាបាត់ដឹងអាកណាចេះដឹងធွာតិចតួចបានគាត់រាប់រកអាក្មេងគាត់រាប់រកទេហើយយើងនេះកតេកតើដែរមកភូមិមាអញចេះបល័យច្រើនជាងបី
អញចេះធัวច្រើនជាងអញរៀនមកគោអញរៀនប្រែ3ដកផងអីផងអញ្ចឹងទៅយើងកើតអាមានអ្នកដែលសារតែរៀនធัวទៀតរករអញហីទៅណាវាចេះវិញទៀតសារតែរឿងកលេសចេះឆ្នៃទាំងអស់អញ្ចឹងបានណាដល់តែយើងមានឧបនិស្ស័យគ្នាសំបីតែកណាកិច្ចលំចាស់ដែលបានជួបគ្នាទីផុតជួបគ្នានៅកូរ៉េហ្នឹងគេវៀងមកជុំអត់ជីយន្តហោះជាមួយគ្នាសង្កត់មកជួបគ្នានៅហ្នឹងហើយបើអតិកាបដីនេះណាចិលនិយាយប៉ណ្ណឹងបានប៉ុន្តែសរុបមកវិញថាដំណើរធម្មទានរបស់យើងដែលយើងមកក្នុងថ្ងៃនេះគឺបំណងធំរបស់យើងគឺអត់មានពាក់ព័ន្ធនឹងរឿងអីក្រៅពីញ៉ាំងកុសលចិត្តនឹងឲ្យកើតដើម្បីពួកវិបាកយើងមិនអាចទៅយកវាបានទេយើងប្រើពាក្យថាយើងយកវិបាកបានតែផិតយកអត់បានទេយើងមានតែផលិតកុសលប៉ុណ្ណឹងឯងដូចយើងប្រើពាក្យថាដើម្បីបានសម្រេចនៅព្រះនិព្វានសម្រាប់ចេញទេព្រោះនិព្វានហ្នឹងមិនមែនជារបស់ត្រូវសម្រេចត្រូវសាងវាកើតអត់ផងវាអត់មានហេតុចិត្តទេអ្វីដែលយើងត្រូវសាងឲ្យកើតគឺត្រូវសាងលោកកត្រាចិត្តឲ្យកើតក្នុងសន្តានយើងព្រោះលោកកត្រាចិត្តជាសង្ខារធម៌កាលណាជាសង្ខារធម៌ធម៌កើតព្រោះហេតុអញ្ចឹងយើងផលិតវាកើតផលិតវាមានន័យថាគេមានឧបាយក្នុងការផលិតតើត្រូវដល់ទៅតាមរយៈការចម្រើនវិបស្សនាហើយព្រោះវិបស្សនានេះវាមាន process របស់វាទៀតមានដំណើរការវាទៀតមិនមែនចេះនឹងសុខសុខទៅវិបស្សនាណាកើតអញ្ចឹងបានវាចាប់ផ្ដើមវិការរៀនសិក្សារៀនសូត្រឲ្យបានត្រឹមត្រូវតាមព្រះបរិយត្តិធម៌ហ្នឹងជាជំហានដំបូងអញ្ចឹងហើយបានជាយើងអាចហើយដូចពាក្យខ្មែរយើងភាគច្រើនយើងអ្នកដែលមិនសូវបានសិក្សាបាលីឬពាក្យសុត្តៈហ្នឹងក៏ប្រែថាស្ដាប់នឹងស្ដាប់គាត់គិតថាស្ដាប់តែតាមប្រជាទេអាការរៀនសូត្រនោះមិនមែនតាប៉ិតអពាកសោតៈមួយម៉ាត់ហ្នឹងគឺយកការរៀនសូត្រទាំងអស់ហ្នឹងឯងទៅវិញចិត្តតាមច្រកណាក៏ដោយមើលតាមផ្លូវភ្នែកមើលសភៅមើលអីក៏ដោយអញ្ចឹងចឹងបាត់យើងហៅពហុសូត្រហ្នឹងចាពហុសូត្រហ្នឹងអ្នកខ្មែរយើងប្រែថាជាអ្នកបុព្វមាគេប្រែថាជាអ្នកឮច្រើនដល់ប្រែឮច្រើនស្មានតែស្ដាប់ច្រើនតាប៉ិតក៏អាចយើងមើលតាមផ្លូវភ្នែកហ្នឹងយើងរៀនទៅទីចាំមកអីទាំងអស់នឹងគេហៅថាពហុសោតដែរអ្នកត្រូវត្រង់នៅព្រះត្រៃវិដកនឹងគេហៅពហុសោតអ្នកត្រូវត្រង់នៅបរិយត្តិអញ្ចឹងបានណាអឺក្នុងភាសាអង់គ្លេសគេប្រែពាក្យពហុសោតព្រោះពាក្យថាកល្យាណបុត្រជននឹងនៅក្នុងអត្ថកថាលោកប្រាប់ថាពហុសោតទោមានន័យថាពហុសោតបានហៅថាកល្យាណបុត្រជនដែរហើយដល់អង់គ្លេសវាប្រែយើងចេះថាពាក្យកល្យាណបុត្រជនកល្យាណមិនគូតល្អបុត្រជនអីចឹងទៅ person អីចឹងទៅ unlighted person អីចឹងទៅយើងចេះតែប្រែតាមពាក្យណាដល់ពេលមែនទែនភាសាបច្ចេកទេសដែលគេប្រើមកស្ដាប់ទៅព្រោះមកអីពហុសោតហ្នឹងគេប្រែថា well informed person មានន័យថាបុគ្គលដែលត្រូវបានគេប្រាប់ព័ត៌មានហ្នឹងយ៉ាងល្អបើប្រែពាក្យអញ្ចឹងมันសិក្សារៀនសូត្រយ៉ាងល្អណាអញ្ចឹងបានពេលខ្លះបើយើងចង់ស្វែងស្វាយវធរយើងត្រូវការចេះធរនឹងខ្លួនឯងជាចាំបាច់ត្រូវចេះភាសារបស់ជនជាតិនីមួយៗនោះដែលយើងនឹងទៅផ្សាយទើបយើងនិយាយបានស៊ីជម្រៅតែបើមិនអញ្ចឹងទេយើងពឹងអ្នកបកប្រែទេងាយទេយើងនិយាយឆ្វេងចេញស្ដាំនិយាយស្ដាំចេញឆ្វេងឡើយណាដូចលើទៅហោះដូចកណាពឹងសេហាឲ្យបកប្រែចិត្តអញ្ចឹងណាណាបកប្រែចិត្តហ្នឹងក៏គាត់អត់ចេះវិធមដល់គាត់ចេះវិធមពាក្យអារម្មណ៍ដែលគាត់ចេះធ្លាប់ចេះណាអារម្មណ៍ខ្មែរយើងច្រើនតែសំដៅលើមានអារម្មណ៍
មានអារម្មណ៍ឬ feeling អញ្ចឹងតែពេលអារម្មណ៍ក្នុងភាសាធម៌មិនមែនអញ្ចឹងណាអារម្មណ៍ដែលគឺអ្វីដែលត្រូវដឹងដោយចិត្តស្អីដែលចិត្តដឹងកើតគេហៅអារម្មណ៍ហើយបញ្យលខំបញ្យលគាត់ជាខ្មែរវិញតែគាត់អត់យល់ concept ធម៌គាត់ទៅប្រែឲ្យចិនស្រាប់នោះបញ្ចេញន័យទៅផ្សេងទៅហើយធ្វើឲ្យអាការបង្រៀនរបស់យើងវាអត់មានអីប្លែកហើយអញ្ចឹងគេស្ដាប់អត់បានវាអាចអញ្ចឹងដែរចឹងបានប្រធារៈនៅភូមិមួយអង្គនៃព្រានមសេឡានន្ទៈលោក5ហើយ5ទៀតថាបើសិនជាចង់ផ្សាយធម៌ដល់ប្រទេសត្រូវទៅនៅប្រទេសនោះហើយសិក្សាភាសាគេនោះឲ្យយល់ដល់បេះដូងគេចាំផ្សាយទើបអាចនិយាយទៅត្រូវតាមធម៌នឹងគេស្ដាប់ទៅវាចូលអត្ថន័យពោលរបៀបនៃការប្រើភាសានឹងវាផ្សេងគ្នាដូចគ្នាដែរត្រឡប់មកវិញថាយើងបើយើងចង់សិក្សាធម៌ឲ្យបានស៊ីជម្រៅជៀសមិនផុតពីរឿងរៀនភាសាបាលីដើមនេះទើបអាចយល់ធាត់នឹងបានស៊ីជម្រៅតែអញ្ចឹងយើងបកស្រាយពាក្យដូចថាអត្តាហេតុណោនិថោមួយចុះពាក្យអត្តាហេតុណោនិថោនេះយើងច្រឡំដល់ហូតយើងនាំគ្នាបកស្រាយថាខ្លួនទីពឹងខ្លួនវាខ្លួនយើងនៃទីផ្ទឹងខ្លួនឯងតែភាសាធម៌មិនមែនសំដៅកន្លែងហ្នឹងមិនអញ្ចឹងទេដូចរឿងអនត្តាក៏ដោយអនត្តានឹងប្រែថាមិនប្រព្រឹត្តទៅតាមអំណាចរបស់ខ្លួនណាដល់ថាមិនមែនខ្លួនឯងមិនមែនខ្លួនឯងក្តាច់មើលអ្ហាវាចេញចេះទៀតអញ្ចឹងហើយតាមពិតយើងត្រូវដឹងមូលហេតុទៀតហេតុអីព្រះអង្គទ្រង់បដិសេធរឿងធម៌ទាំងអស់ហ្នឹងគឺជាអនត្តាហើយធម៌ទាំងអស់ហ្នឹងបោកនៅពៀនណាអូអញ្ចឹងហេតុអីព្រះអង្គថាអនត្តាដោយសារកាលសម័យនោះពួកព្រាហ្មណ៍ហ្នឹងគេសម្គាល់រឿងពាក្យអត្តៈគេហ្នឹងណាពីណីថាបរមអត្តៈបរមអត្តៈហ្នឹងជីវអត្តៈអាជីវៈអត្តៈគេហ្នឹងគឺសំដៅលើអាត្មានគេថាមានដួងព្រលឹងគេងាប់តែអាដួងព្រលឹងហ្នឹងហោះហើរទៅចាប់បរិសុទ្ធិអីទៀតអាហ្នឹងគេហៅជីវៈអត្តៈដល់ទៅពេលបរមអត្តៈគេមានអាទិទេពគេមានព្រំគេដែលមិនចេះងាប់នោះទឹកថែរបស់គេនោះគេយល់ថាវាអត់ចេះស្លាប់ទេព្រំនោះហ៎ដូចតែយើងបានស្ដាប់នៅក្នុងព្រំជាលសោតអញ្ចឹងដែលព្រំខ្លះគាត់អាយុវាតិចជាងព្រំនោះដល់ពេលគាត់ចុះទេហើយគាត់បដិសន្ធិម្ដងទៀតទៅគាត់ឃើញនេះទៅក៏គាត់គិតថាព្រំនោះអត់ចេះងាប់ទេចាអមតៈអញ្ចឹងទៅហើយពួកព្រំហ្នឹងពួកព្រាមហ្នឹងគេសម្គាល់លើសម្គាល់លើហើយនេះថាជាបរមអត្តៈគេហ្នឹងបរមអត្តៈហ្នឹងសំដៅទៅលើពួកព្រំដែលគេសម្គាល់ថាអត់ចេះងាប់ហ្នឹងអ្នកបកើតលោកគេហ្នឹងចឹងព្រះអង្គប្រាប់ថាសពេធម្មអនត្តានេះគឺព្រះអង្គទ្រង់បដិសេធថាមិនមែនជាអត្តដូចអ្នកយល់ទេអត្តពីរយ៉ាងនោះណានឹងជាមូលហេតុនៃការសម្ដែងបើសូត្រដើម្បីដោះទិដ្ឋិរបស់អីគេរបស់អីបញ្ញវគិនឹងថែមពីលើការដែលបានសម្រេចអីគេបានសម្រេចជាសោតាហើយអញ្ចឹងស្រាប់មកវិញសំបីតាពាក្យព្រំដែលយើងហៅរាល់ថ្ងៃនោះមិនដឹងមានន័យម៉ានយ៉ាងផងយើងចេះហៅហៅសំដៅទៅលើរបស់នោះណានឹងគឺជារឿងដែលអត់អីខ្ញុំចិត្តចោលដែរអញ្ចឹងភ្ជាប់បន្តិចពាក្យព្រំដែលយើងរៀននោះមានព្រំមាន4ក៏មាន3ក៏មានព្រំនោះគឺពាក្យថាព្រំនោះមានវកហថាព្រោះអតីតព្រមមកពីព្រមព្រះហធិតអ្នកបច្ច័យដែលប្រែថាអ្នកចម្រើនអ្នករីកចម្រើនរីកចម្រើនជាងទេវតាអីចឹងទៅពាក្យព្រំអញ្ចឹងប្រែពាក្យសត្វដើមហ្នឹងណា
ប៉ុន្តែព្រំនោះចែកចេញជា4គឺសមុតិព្រំឬសមតិព្រំខ្មែរយើងហៅសមតិព្រំណាសមតិព្រំឧបបតិព្រំឧបបតិព្រំនោះគឺព្រំដែលទៅកើតក្នុងរូបភូមិអរូបភូមិហ្នឹងគេហៅឧបបតិព្រំហើយមួយទៀតវិសុទ្ធិព្រំវិសុទ្ធិព្រំហ្នឹងគឺព្រះអរិយបុគ្គលទាំងឡាយគេហៅសុទ្ធិព្រំហើយដល់ព្រះសម្មាសម្ពុទ្ធគេហៅថាឧត្តមព្រំអញ្ចឹងតែអញ្ចឹងមកពាក្យមកកន្លែងមកកន្លែងជួនកាលប្រពន្ធគេហៅព្រំដែរណែអញ្ចឹងយើងអត់ដឹងបរិបទនៃការប្រើភាសាឬថាព្រំកន្លែងហ្នឹងសង្កល់ព្រំនោះតាមពិតរឿងប្រពន្ធសោះចាចំណុចចំណុចសំខាន់នៃការរៀនធម៌ត្រូវសិក្សា vocabulary ហ្នឹងគេហៅថាពាក្យមួយមួយវាមានប្រើក្នុងបរិបទមកកន្លែងកន្លែងដូចគ្នាដូចអង់គ្លេសយើងចេះពាក្យ get មួយម៉ាត់ get ដល់គេថា get in គេថែមពាក្យ in ចូលមកថានឹងដើរចូលទៅក្នុងហើយដល់ពេលអា get យើងថាទទួលបានអញ្ចឹងចា get a job បានការងារធ្វើអញ្ចឹងទៅ get back ត្រឡប់ទៅវិញវាមានពាក្យ get ហ្នឹងយើងមិនអាចប្រើអា get ហ្នឹងគ្រប់កន្លែងសុទ្ធតែទទួលបានទេដូចគ្នាដែរភាសាបាលីដូចគ្នាដែរសំបីពាក្យពុទ្ធៈណាដែលយើងប្រើជាការប្រអ្នកមានបញ្ញាហ្នឹងពេលខ្លះទៅអាបញ្ញាខូចតែវញ្ញនៈបញ្ញាហ្នឹងក៏ហៅអ្នកឆ្លាតដែរបណ្ឌិតោអីហ្នឹងយើងប្រែថាបណ្ឌិតបណ្ឌិតប្រែវិញថាអ្នកមានបញ្ញាសំបីតានាងអីគេកុណ្ឌលកេសីដែលរុញប្តីធ្លាក់អីគេធ្លាក់អីជ្រោះទៅនោះប្តីជាចោលនោះណាហ្នឹងហើយទេវតាលេងពលថាពលតសានាងនឹងថាម៉េចបណ្ឌិតមិនមែនមានតែមកកន្លែងទេមិនមែនមានតែប្រុសទេច្រឡំមែនមានតែប្រុសសំបីតែស្ត្រីក៏មានដែរហើយយើងប្រើពាក្យបណ្ឌិតឲ្យបណ្ឌិតអីគេអាហ្នឹងល្បិចដើម្បីរុញនឹងអង្គធម៌អក្សរចិត្តបាទទាំងអស់ណាអាហ្នឹងគេហៅវញ្ញនៈបញ្ញាក៏ប្រើដូចយើងប្រើថាកូនឆ្លាតដឆ្លាតមិនមែនបញ្ញាសុទ្ធតែបញ្ញាទេអញ្ចឹងបានយើងត្រូវសិក្សាឲ្យយល់ពីពាក្យមួយមួយក្នុងភាសាធម៌ហ្នឹងទើបយើងអាចយល់ប្រធមរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងបានស៊ីជ្រៅត្រឹមត្រូវនឹងបប្រតិបត្តិបានត្រឹមត្រូវទើបបានសម្រេចនៅមគ្គផលបានសូមអនុមោទនាទូសាមអស់